ខ្ញុំបើកឃើញមកខ្ញុំបើកថ្មីម្ដងទៀតហ្នឹងកន្លែងនេះអញ្ចឹងបើកថ្មីមកយើងអាចចុចយកកន្លែង OK នេះហ្មងទៅព្រោះឬមួយក៏យើងអាចខ្វែងនៅកន្លែងនេះក៏បានដែរអញ្ចឹងដើម្បី add data យើងចុចសញ្ញាលេខបូកនេះបាទប៉ុន្តែ add មកវាអត់មានអី add ដោយសារ drive នេះ drive C អត់មានទេពេល set up ដំបូងវាអត់មានទេក៏យើង connect វា connect វាគឺទៅកន្លែងនេះសញ្ញានេះមាន folder មានសញ្ញាលេខបូកឈ្មោះវា connect to folder connect ក៏យើងចុចវាមួយមកហើយយើងរើសនេះ my computer អញ្ចឹងខ្ញុំ connect មកចង់បាន drive C ចុចលើ drive C ចេះមក OK បើចង់បាន drive D ទៀតទៅ connect មួយទៀត computer មកចំ drive D មកចុចលើ drive D មួយ OK ហើយខ្ញុំចង់បាន drive អីមួយទៀត drive S មួយទៀតចុចលើ drive S មក OK មកអញ្ចឹងឧទាហរណ៍ថាថ្ងៃក្រោយខ្ញុំចង់ add ទិន្នន័យមកពីកន្លែងណានេះ drive C drive D drive S មានទាំងអស់អញ្ចឹងកន្លែងនេះហើយជួនកាលទៅគាត់ដោត hard disk external ឬក៏ចង់ដោតអា memory នេះដោតទៅខ្ញុំចង់ add ផ្ទាល់ direct ពី hard disk external ឬក៏ memory ហ្នឹងអត់បានទេតោះយើងគាត់ទៅ connect គ្នាចឹងអញ្ចឹងដោតអ្វីថ្មីថ្មីទៅគឺអត់ស្គាល់ទេក្នុងកម្មវិធីនេះតោះយើងចូលទៅកន្លែង connect to folder អត់ស្គាល់ហើយមិនមែនបានថា connect តែ drive ទេឧទាហរណ៍ថាទិន្នន័យរបស់ខ្ញុំនៅក្នុងទិន្នន័យកាខ្ញុំអាច connect ទៅចេះបានទៀត connect ទៅ drive ណា folder ណាមួយឧទាហរណ៍ថាការងារខ្ញុំខ្ញុំដាក់នៅក្នុង drive S ហ្នឹង workspace អីចឹងទៅហើយការងារឈ្មោះនៅមណ្ឌលគិរីថ្ងៃ12អីចឹងទៅខ្ញុំចង់ add ទិន្នន័យចេញក្នុងហ្នឹងអញ្ចឹង OK មកលើក្រោយយើងមិនបាច់ចូលទៅក្នុង drive S workspace អីទៀតទេគ្រាន់តែចូលពុបទៅដល់កន្លែងមណ្ឌលគិរីហ្នឹងមកលឿនហើយអញ្ចឹងបានថា connect ទៅ drive ណាក៏បានចឹងទៅក្នុង folder ណានោះ sub folder ក្នុងក្នុងទៀតអញ្ចឹងយើងចុចតែម្ដងទៅដល់វាមកកន្លែងហ្នឹងណាអូអាច disconnect អញ្ចឹងស្រាប់តែដល់យើង connect ច្រើនណាចូលចុងស្អីស្កេចកាសស្កេចកាសច្រើនអញ្ចឹងយើងអាចប្រើមួយទៀតគេហៅថា disconnect disconnect តើតែយើងចូលទៅក្នុង ArcCatalog បានធ្វើបាននេះ ArcCatalog catalog នេះបើគាត់ចេញនៅកន្លែងហ្នឹងទៅបើអត់ចេញទេវាអាចនៅលើនេះបើអត់ទាន់មានចេញគាត់ចុចទៅលើនេះ catalog window ចុចទៅលើ catalog window មកវាចេញនៅលើនេះជួនកាលវាចេញចេះយើងអត់អាចសេរីឲ្យវាចូលបានទេឲ្យវាចូលដូចរបស់ខ្ញុំមិញអត់ទេតោះយើងចុចពីរដងទៅលើបានេះបានរត់ចូលមកបាទហើយយើង disconnect គឺយើងមើលទៅក្នុង folder connection នេះ folder connection មានន័យថាអ្វីដែលយើងដាក់ connect នេះ drive ណាឬក៏ folder ណាវាជាប់នៅក្នុង folder connection បើយើងចង់ផ្ដាច់មួយណាយើងអាចចុចស្ដាំមកធ្វើផ្ដាច់មួយនេះចោលវិញចុចស្ដាំមកមានពាក្យថា disconnect យើង connect ក៏បាន disconnect ក៏បានខ្ញុំអាច add data ចូលមកគឺសញ្ញាលេខបូកនេះសម្រាប់ add data អញ្ចឹងទិន្នន័យខ្ញុំដាក់នៅក្នុង drive S នេះហើយខ្ញុំដាក់នៅក្នុង training course ថ្ងៃទី19នេះមួយអញ្ចឹងខ្ញុំ01នេះហើយទិន្នន័យខ្ញុំដាក់នៅក្នុង GSF file នេះ SF file នេះទិន្នន័យទាំងអស់នេះមាននៅក្នុងនេះខ្ញុំអាច add ទាំងអស់មកប៉ុន្តែខ្ញុំទុកខ្ញុំដោះ tick អា province នេះសិនខ្ញុំអត់ទាន់ប្រើវាទេហើយឃុំជើងគោនេះខ្ញុំក៏អត់ទាន់ប្រើដែរខ្ញុំប្រើតែប្រមាណនេះសិនអូខ្ញុំអាចដោះនេះចោលមួយទៀតអឺ district នេះមួយទៀតនេះខ្ញុំអាច remove នេះចោលមួយទៀតព្រោះផែនទីយើងវាអត់មានអា district នេះណាអញ្ចឹងខ្ញុំ remove វាចោលសិននេះហើយខ្ញុំនឹងនេះកន្លែងដែលជាមួយខ្ញុំ property លើវាយើងចង់មើលថាប្រព័ន្ធព័ត៌មានវាអីគេយើងអាចមើលមកចូលនៅក្នុង source នេះបងមើលឈ្មោះវាស្អីស្អីឃើញវាប្រើ underscore ហ៎នេះឈ្មោះប្រព័ន្ធវាដែលវាដាក់ឲ្យឃើញវាអត់ចេះដកឃ្លាវាប្រើ underscore ទាំងអស់អញ្ចឹងនៅក្នុងកម្មវិធីនេះគឺវារើសណាឈ្មោះដែលយើងប្រើយើងដាក់ underscore អញ្ចឹងឥឡូវខ្ញុំទម្លាប់ជាងថាទៅមើល Excel ខ្ញុំក៏ដកឃ្លាខ្ញុំប្រើ underscore ដែរតែជាទម្លាប់មួយសម្រាប់កម្មវិធីនេះចូលយើងប្រើវាយើងអត់ទម្លាប់តាមវាមិនកើតផ្លូវអាចមានបញ្ហាអញ្ចឹងឈ្មោះស្អីស្អីរបស់ខ្ញុំទាំងអស់គឺមើលខ្ញុំដាក់ training course គឺខ្ញុំប្រើ underscore ទាំងអស់ស្អីប្រើ underscore ទាំងអស់ដកឃ្លាមួយមួយដើម្បីកុំឲ្យមានបញ្ហាអញ្ចឹងខ្ញុំចង់ព្រឹកនេះខ្ញុំចង់ប្រាប់ពី tool មួយឈ្មោះថា toolbar អត់ទាន់ទៅ direct នេះហ្មងណាអញ្ចឹងនៅប្រាប់ជុំវិញ tool ហ្នឹងទៅ tool មួយឈ្មោះថា toolbar អញ្ចឹងឧទាហរណ៍ថាបាត់វា យើងទៅចូលកន្លែងណាដើម្បីធ្វើការប្រើបាត់វាចង់ធ្វើអីទៅលែងកើតបាត់ហើយគ្រូចង់អីលែងបានបាត់ហើយអញ្ចឹងយើងទៅរកវានៅកន្លែងណាទៅរកវាសិនថា tool នោះនៅកន្លែងណាឈ្មោះវាគឺ tool ឈ្មោះវា tool អញ្ចឹងយើងចូលទៅក្នុងកន្លែងណា toolbar customize បើបាត់កន្លែងមិញណាបើបាត់កន្លែង tool នេះយើងចូលទៅក្នុង customize រកពាក្យ toolbar នេះអញ្ចឹង bar ទាំងអស់គឺនៅក្នុង toolbar នេះអញ្ចឹងយើងទៅរកមើលកន្លែងណាឈ្មោះថា tool នេះ tool ចុចវាមកវិញវាចេញមកវិញអញ្ចឹងអាកន្លែងនេះយើងអាចឃើញអត់នេះយើងអាច zoom យើងអាចអីបានបើយើងអត់មានកន្លែងហ្នឹងយើង zoom មិនកើតទៅជាបាត់ទៅបាត់ហើយចង់ zoom មើលចង់អីឡើងបានបាត់ហើយអញ្ចឹងអាកន្លែង tool នេះគ្រាន់តែឧទាហរណ៍ថាយើងចង់ zoom កន្លែងណានេះ zoom in zoom out អាសញ្ញាបានដៃនេះគឺអីគេទាញបាទទាញហើយកន្លែង zoom នេះគឺ full extent ជួនកាលទៅបាត់ទៅណាទៅណីទៅខ្ញុំបាត់ទៅកន្លែងណាមួយអញ្ចឹងស្រែកចាយបាត់គាត់ថានៅកន្លែងណាឃើញអត់អញ្ចឹងយើងមិនងាយទាញមកចំកន្លែងដើមវិញទេអញ្ចឹងយើងចុច full extent មកបង្ហាញទាំងអស់នៅលើនឹងវិញអញ្ចឹងអត់ភ័យបាត់ទេឲ្យតែអត់ភ័យបាត់ទេឲ្យតែឃើញនេះ layer add នៅចូលកន្លែងនេះអត់ភ័យបាត់ទៅកន្លែងណាហើយកន្លែងនេះមួយគឺ full នេះ full extent នេះហើយកន្លែងនេះគឺសម្រាប់យើង zoom ដែរប៉ុន្តែវាដាក់មិន fix zoom in បានន័យថាវាកំណត់ទៅតាម extent ដែលវាកំណត់ឲ្យ auto របស់វា zoom មកវារីកតិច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 ព្រមក៏ព្រមតាមតិចជួយដែរបើអាកន្លែងនេះកន្លែង zoom នេះបានន័យថាយើងបរិចព្រមទៅតាមកន្លែងណាដែលយើងចង់បានឧទាហរណ៍យើងចង់បានកន្លែងនេះមួយយើង zoom ទូចខ្ញុំនេះខ្ញុំបរិចកន្លែងនេះវាបរិចតែមកកន្លែងហ្នឹងឯងប៉ុន្តែបើកន្លែងនេះវាកំណត់ខ្លួនវាបន្តិចម្ដងតិចម្ដងតិចម្ដងធំតិចម្ដងតិចម្ដងហើយកន្លែងនេះគឺអីគេ go back to previous extent extent ហ្នឹងមានន័យថាសម្រាប់យើងបរិបរួមទេ go back មកទៅក្រោយវិញនេះឧទាហរណ៍ថាខ្ញុំមកចេះខ្ញុំចង់ទៅក្រោយវិញវាចេញកន្លែងវិញនេះចង់ទៅមុខវិញចេញកន្លែងនេះគ្រាន់តែតាក់ទងនឹង zoom ទេអញ្ចឹងអាកន្លែងនេះយើងអាចហៅម្យ៉ាងទៀតថា go back ទេយើងអាចហៅមួយទៀតថា undo undo ដែរប៉ុន្តែ undo អីគេ undo គ្រាន់តែយើង zoom ទេបាទប៉ុន្តែចាប់ទៅដល់កន្លែងនេះ undo អីគេ undo remove layer កន្លែងនេះគេហៅ layer layer គឺអ្វីដែលយើង add មកកន្លែងនេះឃើញបើយើង undo ទៅអស់ link មិនទាំងអស់កន្លែងនេះខ្ញុំ remove ចោលមិញឃើញវាមកវិញហ៎អញ្ចឹង redo វាទៅវិញឃើញអញ្ចឹងសា undo ទៅបាត់អស់ចុះបើយើង add មកយើង undo ទៅវិញវាមិនទៅអស់វិញអញ្ចឹងយើង redo វាមកវិញមកអញ្ចឹងឃើញកន្លែងនេះឃើញខុសគ្នាហ៎ខ្ញុំចង់និយាយថាកន្លែងនេះអានេះ undo អីគេសម្រាប់យើង zoom ទេរីករួមកន្លែងនេះសម្រាប់យើង add layer មកកន្លែងនេះខ្ញុំ remove កន្លែងចោលវិញសិនអញ្ចឹងគាត់តកន្លែងហ្នឹងឯងកន្លែងក៏ធ្វើតែចុចខាងខ្លួនឯងបាទហើយកន្លែងនេះមួយគឺសម្រាប់យើង select ចង់បានកន្លែងណា select មកជាប់កន្លែងហ្នឹង select ហ្នឹងហើយចូលគាត់និយាយថាចុះ select ហ្នឹងមានន័យថាប៉ុន្តែទៅមុខទៀត select ហ្នឹងសំខាន់ណាសំខាន់ចំណុច select ឧទាហរណ៍ថាឧទាហរណ៍និយាយពីដីកសិកម្មចុះឧទាហរណ៍ថាដីមានមិនមានច្រើនប្រភេទទេដីស្រែដីព្រៃដីអីអញ្ចឹងយើងចង់ដាក់លក្ខខណ្ឌយកថាដីព្រៃឬក៏ដីស្រែវាស្រែមកដាក់លក្ខខណ្ឌទុក select យកតែវាស្រែយើងអាដីផ្សេងយកយកមកកន្លែងនេះគឺប៉ុន្តែកន្លែងនេះ select ដែរតែស៊ីសងវាយើងចុចកន្លែងណា select កន្លែងហ្នឹងហើយបើយើង clear វាវិញក៏ចុចលើវាមកចង់ clear វាចុចខាងក្រៅមកឬក៏ជាប់ select ចេះយើងអាចកន្លែងនេះមួយទៀតកន្លែងនេះឈ្មោះថា clear select បាទ select នេះ select feature បានន័យថានេះ select ទាំងអស់នេះមួយចំណុចឬក៏មួយ line មួយអីហ្នឹងគេហៅថាមួយ feature អញ្ចឹង select នេះគេឲ្យឈ្មោះ select feature អញ្ចឹងគឺ select នេះមួយ feature មួយ feature ហ្នឹងគឺស្មើនឹងមួយជួរដេកខ្ញុំអាចបិទអានេះសិនណាខ្ញុំដាក់តែកន្លែងនេះមួយសិនខ្ញុំអាចបើកតារាងវាមកចុចមកបើកស្ដាំដៃបានថាបើកតារាងវាចុចលើវាមកឧទាហរណ៍ថាយើងចង់បើកតារាងមួយណាយើងចុចស្ដាំមក open attribute table ខ្ញុំ select កន្លែងនេះអញ្ចឹងក៏វា select នៅក្នុងតារាងនេះដែរនេះពីរតារាង link គ្នាវា store ជាលក្ខណៈ database ហើយមានទីតាំងហើយ link ជាមួយនឹងទីតាំងនៅក្នុងផែនទីយើងទៀតឃើញខ្ញុំ select នៅលើនេះហ៎ ខ្ញុំ select ដូចនេះផ្សេងអញ្ចឹងវាដូរទៅកន្លែងណាមួយផ្សេង select អីយើងបាត់ហើយជួនកាលថាគាត់ថាអូចុះមិនដឹងថានៅកន្លែងណា scroll យូរមកយើងអាចប្រើកន្លែងនេះក៏បានដែរ select show selected អញ្ចឹង select មួយនេះប៉ុន្តែស្រាប់តែដល់យើង clear select វិញពុកថាចុះមិនតារាងបាត់អស់ហើយមិនមែនទេមកពីយើងជាប់កន្លែងនេះជាប់អញ្ចឹងយើងយក show all អីមកវាចេញមកវិញដែរឬមួយទៀតយើងអាច select ពីតារាងនេះជួនកាលទៅគាត់ថាអេអាតារាងនេះលេខ300នេះចំកន្លែងណា300នេះអូនេះ select ពីតារាងមក select ទៅក្នុងផែនទីវិញដែរពីរនេះពី link គ្នានេះ select ទៅផែនទីក៏បាន select នៅក្នុងតារាងក៏បានអញ្ចឹងអាដៃយើង select នេះហើយដែលយើង select នៅក្នុងតារាងបានគឺហៅថា feature ហើយបើ feature បានន័យថាលក្ខណៈគឺស្មើនឹងមួយជួរដេកនេះវាមានព័ត៌មានអីខ្លះនេះ polygon នេះមួយគឺមានព័ត៌មាននេះមួយជួរដេកនេះអូដីប្រមាណហិកតាមានប្រមាណបរិមាត្រប្រមាណកាឡាផ្ទៃប្រមាណឈ្មោះអីប្រភេទដីអីគេនេះប្រភេទដីអីគឺឈ្មោះអី mangrove នេះហើយហ្នឹងហើយព្រៃកោងកាងនេះឈ្មោះវាគឺព្រៃកោងកាងអញ្ចឹងបានន័យថាមក polygon មួយមួយនេះគេហៅមក feature អា feature ដែលផ្ដុំគ្នាទាំងអស់នៅគ្រប់កន្លែងហ្នឹងហើយមកបានគេហៅមក layer មួយ layer ណាអញ្ចឹងអា feature នេះវាតូចជាង layer យើង layer បានថាក្តោបទាំងអស់សម្រាប់ polygon នេះទាំងអស់នេះមួយមួយនេះដែលយើង select បានគេហៅថា feature ហើយ select មួយទៀតគឺ select ឈ្មោះវាគឺ select element select element នេះសម្រាប់ធ្វើអីយើងយកទៅ select feature នេះបានទេអត់បានទេនេះ select feature តោះយក select feature មក select ប៉ុន្តែបើយើងប្រើ select element នេះគឺយើងមក select នេះក៏អត់បានដែរ select element នេះសម្រាប់ select បានតិចគាត់ស្គាល់តិចដូចជារូបភាពស្អីស្អីហ្នឹងចំណងជើងគឺតិចតិចដែររូបភាពស្អីស្អីដែលយើង insert ចូលគឺយើងប្រើ select នេះអញ្ចឹងបើថាយើងចង់កន្លែងហ្នឹងតោះតែយើងអីគេតោះតែយើងយកតិចមកវាយមួយបាន select បានណាចង់ធ្វើតេស្តវាអញ្ចឹងខ្ញុំទៅរកតិចមកសិនតិចគឺនៅក្នុងនេះ toolbar នេះមានពាក្យថា draw ចេញមកហ្នឹងនេះសម្រាប់យើងអានេះមើលទៅឃើញទៅដូច Word ដែរកន្លែងនេះ drawing របស់ Word ដែរគឺ drawing របស់ Word ហ្មងគាត់ធ្លាប់ប្រើ Word នេះអញ្ចឹងយកតិចមកវាយមកនេះឧទាហរណ៍ថាតេស្តមកឧទាហរណ៍វាយអីមួយអញ្ចឹងទៅខ្ញុំដាក់ថា map អីចឹងទៅអញ្ចឹងឧទាហរណ៍ថានេះខ្ញុំ select ទៅលេងកន្លែងឃើញខ្ញុំ select ទៅអស់វេទនាក៏បានដែរអញ្ចឹងខ្ញុំយកនេះមក select វាបានទេអត់បានទេប្រញាប់ផ្សេងគ្នាអញ្ចឹងយើង tool មានតួនាទីខុសគ្នាអញ្ចឹងណា select feature បានតែ feature ឯងអានេះ feature គឺមួយមួយនៅក្នុងនេះប៉ុន្តែបើយើង select តិចយើងយកអានេះមក select បាន select អស់វាទៅបានតន់កន្លែងហ្នឹងឯងបាទហើយកន្លែងមួយទៀត identify នេះគឺសម្រាប់យើងចុចមើលចង់ដឹងថាដីម្ដុំនេះដីអីអូដីម្ដុំនេះ Evergreen Forest Distribute ឃើញដីម្ដុំនេះដីអី Ren Fit Rai អាម្ដុំនេះអីគេ Evergreen Forest ដែរម្ដុំនេះ Evergreen Forest ដែរម្ដុំនេះ Evergreen Forest បានន័យថាវាយកប្រព័ន្ធព័ត៌មាននៅក្នុងតារាងនេះមកឲ្យយើងឧទាហរណ៍ថាខ្ញុំបិទកន្លែងនេះចោលឧទាហរណ៍ខ្ញុំចុចកន្លែងនេះមួយនេះអញ្ចឹងដីហ្នឹងដីអីនេះអញ្ចឹងផ្ទៀងផ្ទាត់គ្នាមើលគាត់ឃើញមើលដូចគ្នាដែរនេះ ID លេខ6 polygon លេខប៉ុណ្ណេះនេះលេខប៉ុណ្នេះលេខ8អញ្ចឹងបានន័យថាវាយកប្រព័ន្ធព័ត៌មានអាទូដេនេះមកដាក់នៅលើជា column ឲ្យយើងមើលទៅនេះយើងគាត់ចាំថាអីគេ identify ហ្នឹងចង់ដឹងថាអូអា polygon នេះដីអីអានេះដីអីយើងខ្ជិលបានតារាងវាមើលអញ្ចឹងយើងអាចប្រើ identify ហ្នឹងទៅយើងអាចមើលប្រព័ន្ធព័ត៌មាននៅក្នុងតារាងបានមិនបាច់បើកតារាងទេប៉ុណ្ណឹងហើយអាកន្លែងនេះ hyperlink នេះខ្ញុំអត់ទាន់ប្រាប់ទេ hyperlink នេះជួនកាលទៅវាសម្រាប់យើងធ្វើការដូចជាpresentation ជួនកាលទៅគាត់ចង់ link ទៅ file Word file រូបភាពអីអាច link ទៅបានដាក់ទៅ link ទៅគាត់ចុចបាច់វារត់ទៅចេញរូបភាពឬក៏វីដេអូអីឲ្យយើង file Word file អីក៏បានដែរ ហើយកន្លែងនេះ measure នេះសម្រាប់យើងវាស់ measure នេះសម្រាប់វាស់បាទសម្រាប់វាស់ឧទាហរណ៍ថាយើងចុចមកចង់វាស់ពីកន្លែងនេះទៅនេះប្រហែលម៉ែត្រអូមក13300 310គីឡូនេះយើងអាចរើសខ្នាតវាបានទៀតឧទាហរណ៍យើងចង់បង្ហាញវាជាអីគេ distance នេះជាគីឡូម៉ែត្រយើងរើសមកយើងចង់បង្ហាញជាសង់ទីម៉ែត្រដេស៊ីម៉ែត្រមីលីម៉ែត្រម៉ាយជាយ៉ាតជា feet ជា inch បានទាំងអស់គ្រាន់តែយើងចុចដូរវាមកឧទាហរណ៍ជាគីឡូវាបដូរមកឃើញខាងក្រោយជាគីឡូហ៎នេះវាស់មកប៉ុណ្នេះមកនេះប្រហែលទៅតឹងវាប្រហែល15គីឡូបដោយប្រហែលវាស់ពីកន្លែងនេះមកអូ24គីឡូបើយើងចង់បង្ហាញជាម៉ែត្រវិញយើងដូរ distance ជាម៉ែត្រមកខាងក្រោយចុចជាម៉ែត្រទៅវាស់ហ្នឹងគាត់ហាក់ហែទេគាត់លឿនទៅថាយើងចង់ដឹងអូផ្លូវនេះប្រហែលយើងទៅតាមផ្លូវហ្នឹងមកចេញមកឲ្យយើងបាទហ្នឹងហើយឥឡូវខ្ញុំមកបកមកកន្លែងនេះតិចវិញឧទាហរណ៍ថាមើលបាត់កន្លែងនេះ table of content នេះមើលឈ្មោះ table of content អញ្ចឹងឧទាហរណ៍ច្រឡំដៃបិទវាទៅរកវាវិញនៅកន្លែងណា window table of content ចេញមកវិញហើយមើលបាត់ណាអញ្ចឹងមិញដល់កន្លែងណាហើយដល់ measure នេះហ៎នៅ find ហ្នឹងហើយឥឡូវសម្រាប់ប៉ុណ្្នឹងសិនទៅចាំថ្ងៃចាំចូលមកចាំតខ្ញុំ stop អញ្ចឹងយើងចូល layout view ម្ដងទៀតមកដល់កន្លែងនេះអញ្ចឹងដើម្បីចូល layout view ចូល layout view គឺសម្រាប់យើងធ្វើផែនទីចូល layout view ភ្លាមយើងត្រូវគិតថាយើង set up លើក្រដាសអីគេ file ខ្ញុំចូល page set up ម្ដងទៀតហើយខ្ញុំដោះកន្លែង use printer ចេញហើយខ្ញុំ tick យកក្រដាសមួយណាខ្ញុំយក A4 ចុះហើយប៉ុន្តែខ្នាតយើងត្រូវយកវាជាសង់ទីម៉ែត្រកុំយកវា inch យកជាសង់ទីម៉ែត្រមកបាទហើយបើចង់បានក្រដាសដេកយើងយក landscape មកបើចង់ក្រដាសឈរយើងយក portrait មកប៉ុន្តែកុំភ្លេចដូរកន្លែងនេះជាសង់ទីម៉ែត្រផងព្រោះខ្នាតផែនទីយើងជាសង់ទីម៉ែត្រយើងបើ inch ប្រាប់ខ្នាតរបស់គេយើងយកជាសង់ទីម៉ែត្រមក OK អញ្ចឹងយើងអាចយកកន្លែង select element នេះមកបរិចោលសិនទៅអញ្ចឹងខ្ញុំដាក់ចង់ដាក់ទៅលើ land use នេះមុនចុះយើងត្រូវការដាក់ទៅលើ road river យើងដាក់ដែរតែឥឡូវខ្ញុំដាក់ទៅលើ land use មុនចង់ដាក់ទៅលើ land use ខ្ញុំចុចស្ដាំទៅលើវាមក property ហើយខ្ញុំចូលទៅលើ symbology នេះហើយខ្ញុំយក category value field ខ្ញុំយកទៅតាម name ហើយខ្ញុំដោះ tick កន្លែងនេះចោលមួយ add all value មកហើយខ្ញុំចុចកន្លែងនេះខ្ញុំលុបវាចោល name លុបវាចោលមកហើយ OK ឃើញវាចេញមកនេះប៉ុន្តែចេញមកដូចខ្ញុំនិយាយចឹងពណ៌អត់ទាន់ទៅតាមអ្វីដែលយើងចង់បានទេប៉ុន្តែគ្រាន់ថាវាចេញប្រភេទវាមួយផ្សេងគ្នាពណ៌ទៅយកដល់យើងដាក់វាខ្លួនឯងឥឡូវវាចេញមកស្តៀងគ្នាទាំងអស់មើលក៏អត់ទាន់យល់ដែរប៉ុន្តែគ្រាន់ថាវាចេញមកប្រភេទវាផ្សេងគ្នាទៅតាមប្រភេទរបស់វាមាននៅក្នុងដីរបស់យើងហ្នឹងអញ្ចឹងចង់ដូរពណ៌វាចង់វាចេញមកមួយហើយអញ្ចឹងបើយើងចង់ដូរពណ៌វាមើលខ្ញុំមើលទៅលើនេះតិចមកឧទាហរណ៍ថា abandoned field with grass នេះខ្ញុំអាចចុចលើវាមួយមកហើយខ្ញុំរើស symbol ដូរមកមួយណាអាចយកទៅបំបាក់ប្រហែលទៅថាមួយនេះហើយដោះ tick កន្លែងនេះចេញទៅហើយដូរពណ៌ដូចជាពណ៌រៀងខៀវហ៎អូឲ្យឡើងខៀវប៉ុន្តែរបស់គេដូចរៀងញឹកហ៎ញឹកយើងអាចចូលមកកន្លែងនេះ edit symbol បានណាយើងចូលមកកន្លែងនេះញឹកអូអានេះត្រេទេបើញឹកដូចជាមួយណានេះដូចរៀងញឹកតិចហ៎ដូចអត់ទេអនទៅនេះដូចនៅដដែលទេសាកមើលសិនមើលដូចជាអត់ញឹកនៅដដែលខ្ញុំមើលសិនអូនេះអាច separate នេះអញ្ចឹងកន្លែងនេះដាក់ គ្រាន់ដូចជាអត់ទេអានឹងឲ្យ offset ហ្នឹងឲ្យ0វិញចុះប៉ុន្តែកន្លែង separate នេះយើងអាចកែកន្លែងនេះជប់សិនបងបាទនេះចង់ដូរកន្លែងនេះហើយ style reference នេះច្រើនណាស់ណាបង tick 1ចេញ1ឥឡូវថា tick 3D ចេញអីគេតេស្តមកនេះ 3D មានដូចជាងទឹកជាងអីនេះទៀតនេះបងនេះសម្រាប់ 3D basic ខ្ញុំ tick មិញឥឡូវខ្ញុំ tick ស្អីគេផ្សេងមួយទៀតខ្ញុំ tick ទៅលើ environmental នេះចុះ environmental ហ្នឹងចេញមកមួយទៀតនេះ symbol ចេះទៀតអញ្ចឹងឧទាហរណ៍ថា tick ខ្ញុំ tick ទៅលើនេះចង់ទាំងអស់បានន័យថា symbol កាន់តែច្រើនឡើងច្រើនឡើងហើយ style reference បាទ style reference ណាជួនកាលនៅក្នុងនោះយើងមាន symbol ច្រើនណាបងសាក់ tick ស្អីឧទាហរណ៍ថាទៅលើ military នេះទៅលើទាហានចេញមក symbol មិនយើងអាចមើលទៅវាមានមេវាមួយមេវានៅកន្លែងណាគេអូអត់នេះសម្រាប់ E3 អានេះ environmental មានពណ៌ទាំងអស់នេះហើយទៅលើកន្លែងនេះ 3D basic តែដូច tick ទៅលើ military មិញក៏អត់ចេញអញ្ចឹងខ្ញុំមើលម្ដងទៀតមើលឥឡូវខ្ញុំ tick ទៅលើ forestry មួយទៀត forestry អូ forestry នេះ forestry ឃើញមានរៀងដើមឈើដើមអីមកទៀតអញ្ចឹងបងថែមកាន់តែច្រើនកាន់តែ symbol កាន់តែកើនហើយអាកន្លែងនេះបងមើលកន្លែងនេះកាន់តែទូចទៅខ្លីទៅខ្លីទៅហើយដោយសារវាច្រើនណាគេកាន់តែទូចទៅទូចទៅឥឡូវឧទាហរណ៍ថាខ្ញុំកែទៅលើកន្លែងនេះមួយទៀតខ្ញុំកែឲ្យមើលកន្លែងនេះមួយទៀតណាវាឆូតណាអញ្ចឹងខ្ញុំរើមើលបន្ទាត់មួយណាឆូតសិនមួយណាចេះដូចអត់ឃើញឆូតអញ្ចឹងមួយនេះចុះឥឡូវមើលខ្ញុំសិនណាឆូតអញ្ចឹងហើយខ្ញុំអាចថែមវាឆូតពីលើនេះ edit symbol នេះជួនកាលយើងអាច add ថែមឃើញទេបងនេះពីរពណ៌ចូលគ្នាក៏បានដែរឃើញអត់នេះថែមនេះមួយទៀតមកហើយបើចង់ដូរពណ៌អាមួយនេះយើងចុចលើនេះដូរពណ៌កន្លែងនេះចង់ពណ៌អីផ្សេងហើយកម្រាស់វាយើងចូលកន្លែងនេះកាហើយអានេះមួយសម្រាប់របស់វាមួយផ្សេងទៀតពណ៌ពីរហ្នឹងបានន័យថាលាយគ្នាដល់ពេលយូរទៅវាលាយគ្នាតោះយើងអាច add មកដាក់លើមួយណាមួយក្រោមនេះកន្លែងនេះឃើញទេបងអញ្ចឹងយើងចង់រុញមួយណាទៅលើមួយណាទៅក្រោមក៏បានដែរវាយើងចង់លុបចោលវិញយើងចុចគ្រាន់តែ delete វាចោលទៅហើយយើងសល់តែមួយវិញហើយហើយបើខ្ញុំចង់ឲ្យវាមានពណ៌នេះយើងដូរកន្លែងនេះវិញមកនេះឥឡូវហ្នឹងហើយបងសាកតេស្តមើលសិនមើលអញ្ចឹង road នេះក៏វាត្រូវការឲ្យចេញពណ៌ផ្សេងគ្នាដែរទៅតាមឈ្មោះវាថាផ្លូវអីគេផ្លូវដើរផ្លូវជាតិឬក៏ផ្លូវសម្រាប់គោយន្តផ្លូវអីចឹងណាអញ្ចឹងចុចស្ដាំលើវា property បាទ property ហើយយើងចូល symbology ដូចគ្នាអញ្ចឹងបងខ្ញុំសុំកាត់ទៅចោលសុំឲ្យគ្នាដាក់យើងនៅកុំព្យូទ័រអត់នេះសុំទៅ step by step ដូចគ្នាអាចបានហើយអញ្ចឹងបានចាប់ដៃយើងអញ្ចឹងក៏បានដែរបាទឥឡូវគេរកគ្នាអញ្ចឹងក៏បានដែរបាទរកហើយបាទតោះហើយកន្លែង value field នេះយើងយក legend value field យក legend category សិនបាទហើយកន្លែង value field នេះយើងដូរយកមក legend វិញបាទហើយ add all value មកមាន4ប្រភេទផ្លូវក្នុងហ្នឹងណាមានផ្លូវជាតិផ្លូវដើរហើយនិង dry weather loss surface នេះហើយ footpath នេះ car track អញ្ចឹងខ្ញុំអាចដោះ tick ចោលយើងអាចដោះ tick ចោលលើមុនហើយលុបអាកន្លែង legend នេះចោលទៅហើយនឹងខ្ញុំនឹងបញ្យល់តាមក្រោយថាចាំបាច់យើងដោះហើយយើងលុបចោលទៅអីបាទហើយអូខេមកនេះវាចេញមកផ្សេងគ្នាអញ្ចឹងហើយយើងអាចមើលទៅលើផ្លូវខ្សែផ្លូវ all weather surface នេះអាចដូរមកបាទផ្លូវហ្នឹងកន្លែងណានេះបើធ្វើយក symbol នេះមួយចុះបាទដល់កន្លែងហ្នឹងហើយបាទហើយយើងមើលទៅលើ road វិញ symbol 4នេះទៀងទាត់គ្នាទៅយើងដូរទៅតាមហ្នឹងដែរ ដើម្បីដូរយើងចុចស្ដាំលើកន្លែងនេះមក property ហើយបងចុចកន្លែងខាត track នេះមកឃើញមានសញ្ញាក្បាលព្រួយឡើងចុះយើង scroll វាមកវាចុះមកក្រោមវិញបាទអញ្ចឹងក៏ដូចកន្លែងនេះខ្ញុំនិយាយចឹងជួនកាលទៅថែមពីយើងនិយាយពីមែនទេមែនថែមពីរបស់យើងនិយាយពីអីមួយអញ្ចឹងយើងយកអានេះលើដាក់មកលើវាមកអញ្ចឹងគេមើលទៅព្រោះគេផ្ដោតមើលទៅគេនិយាយដីសម្រាប់វាស្រែអញ្ចឹងគេមើលមកយើងត្រូវតែយកវាស្រែមកលើហើយដាក់ខាងក្រោមនោះវាអត់ចំទេតែយើងការថែពីយើងវាអត់ professional អញ្ចឹងគេនិយាយពីអីមួយយើងយកអានោះមកដាក់នៅខាងលើមកល្អជាងអញ្ចឹងយើងអាច scroll ទៅលើទៅក្រោមមកបានណាបាទគាត់តន់ដល់ប៉ុណ្ណឹងណាបាទអញ្ចឹងខ្ញុំទៅមុខមួយទៀតណាខ្ញុំដោះ tick ចោលមួយទៀតយើងដាក់ត្រឹមតែ road ទៅយើងដាក់ម្ដងមួយមកយើងច្រឡំផ្លូវទឹកក៏មានប៉ុន្មានខ្សែ4ខ្សែដែរពីញ៉ាំតែឥឡូវនេះចេញតែមួយខ្សែទេអញ្ចឹងយើងត្រូវឲ្យវាចេញ4ខ្សែដែរមកយើងចុចអីគេដូចគ្នាអញ្ចឹង property symbology ដដែលបាទហើយយើងយកកន្លែងនេះ legend មកយក legend ដោយសារឈ្មោះវាហ្នឹងវាដាក់នៅក្នុង field មួយឈ្មោះថា legend អញ្ចឹង field legend មិនមែនទៅដល់ name ទៅយក name រហូតទេណា legend ជា legend រហូតទេយើងអាស្រ័យយើងពីតារាងវាយើងអាចបានមើលបានហើយខ្ញុំ add all value មកខ្ញុំអាចដោះ tick ដូចមិញមកខ្ញុំលុបចោលដែរមកហើយខ្ញុំមើលជួរវាដូចត្រូវនៅកណ្ដាល small នៅលើអូអញ្ចឹង river នេះទៅលើវិញអញ្ចឹងខ្ញុំដូរវាឲ្យមកវាទៅលើទី2នេះ river នេះខ្ញុំរុញវាទៅលើទី2វិញរុញឲ្យហើយអូខេមកអានេះបើយើងរៀនធ្វើតាមគេធ្វើតាមហ្នឹងយើងមើលទាំងអា legend នេះទៀតញ៉ាំធ្វើឲ្យស្រៀងហ្មងទៅហើយចាំដូរវាមួយកណ្ដាល small ពណ៌អីដាក់ពណ៌ណាក៏បានដែរឲ្យតែខុសគ្នាបាទហើយអានេះមានដាច់ត្រេដាច់ពណ៌ខៀវហើយអានេះខ្សែដូចជា2 3ជាន់យកពណ៌លឿងអីលឿងចេះប៉ុន្តែដូចជាក្រាស់ពេកយកតែមួយកន្លះអីចឹងទៅពណ៌ចេះចឹងហើយមកមើលពណ៌អញ្ចឹងហើយមួយទៀតគឺយើងដាក់ទៅលើអីគេខ្ញុំដោះនេះចោលមួយទៀតដាក់ទៅលើអាចទៅលើ building សិន building នេះឲ្យចេញអីគេ school ហើយនឹង temple ចឹងយើងចុចដូចគ្នាអញ្ចឹងចុចហើយខ្ញុំយក symbology ដូចគ្នាអញ្ចឹងហើយកន្លែងនេះយើងយកអីគេអូកន្លែងនេះមាន legend name ទៀតណាគឺយកទៅតាម field មួយឈ្មោះថា description បាទយកទៅតាម description ហើយ add all value មកវាមាន2 school ហើយនឹង temple បាទហើយខ្ញុំអូខេមកហើយខ្ញុំដូរ symbol វាមក school symbol មិនទង់ជាតិ school មាន symbol school ហ្មងយើងអាច insert តាមអក្សរ S ក៏បានដែរដល់នៅណាយើងធីកច្រើនពេកវាចេញកាន់តែច្រើនណាអាកន្លែង style different នេះ school ហើយយើងអាចឲ្យវាទូតិចទៅកុំធំពេក12អីទៅបានណាហើយ temple នេះមួយណាអាចមួយនេះទៅដាក់10អីចឹងទៅជួនកាល symbol នេះយើងថាទៅកុំដាក់ធំពេកដាក់ធំពេកយើងថែមទីយើងក្រដាស A4 តែមួយនេះដាក់ដល់ទៅ20 30ចេញមកអាផែនទីខ្ញុំថាផែនទីទូជាមួយ symbol ចាំប៉ុណ្ណាទៀតណា បាទហើយអក្សរមួយទៀតតាមពិតអក្សរនេះយើងទូចតិចអក្សរនេះយើងអាចកំដាក់ធំពេកក៏បានដែរខ្ញុំចង់និយាយថាផែនទីយើងតែប៉ុណ្ណេះអក្សរលេងចេញមកម៉ាក់ម៉ាក់ប៉ុណ្ណេះបាត់ហើយអញ្ចឹងខ្ញុំចង់និយាយថាផែនទីគឺតោទៅលើផែនទីអក្សរគ្រាន់តែមកមើលបានហើយអានេះគឺត្រង់តានេះដែរចង់ទៅជ្រុលក៏យើងបាក់មើលតិចអញ្ចឹងអាចរីកធំជាងនេះទៅប៉ុន្តែកន្លែងនេះមួយទៀតvillage center នេះខ្ញុំអត់ឲ្យវាចេញអីគេអត់ឲ្យវាចេញ symbology អីទេប៉ុន្តែយើងត្រូវការឲ្យវាចេញជា label នៅលើនេះគាត់ឃើញ label នៅលើនេះហ៎យើងមិនបាច់ទៅដាក់ចាប់ដាក់ទៅលើចាប់ដល់ symbology ទៅលើឈ្មោះ village ណាចាប់ដល់ទៅមួយខេត្តមានទៅដល់ប្រហែលភូមិទៅរាប់ម៉ឺនភូមិមកហើយអញ្ចឹងគ្រាន់តែយកមកដាក់លើចិននេះក៏គ្មានកន្លែងដាក់ដែរពួកវិញតំណាងពណ៌ឃុំភូមិមួយតំណាងពណ៌មួយភូមិមួយតំណាងភូមិមួយពណ៌មួយមិនថាត្រឹមតែមួយស្រុករាប់រយទេអញ្ចឹងអញ្ចឹងមានពណ៌តំណាងវាមើលមួយច្រឡំដែរអញ្ចឹងកន្លែងគេអត់ទេគេដាក់ឲ្យវាចេញអក្សរលើនឹងហ្មងភូមិអីឲ្យចេញភូមិនៅលើនឹងហ្មងមិនភូមិនេះភូមិអញ្ចឹងដើម្បីឲ្យចេញភូមិឈ្មោះភូមិគេហៅថា label ដាក់ label ឲ្យវាដើម្បីដាក់ label ឲ្យវាគឺយើងចូលស្ដាំលើវាមក property នេះថ្មីមួយទៀតណាដោយសារ symbology មិញដដែលទេអញ្ចឹងខ្ញុំដាក់ឲ្យហើយសិនណានេះ property មានពាក្យថា label បាទ label ហើយគឺ tick ប្រអប់មួយបាទ property label បាទ tick កន្លែង label feature in this layer បាទហើយយកអីគេ village នេះ will name មកពាក្យថា village name ហើយ size ប្រហែលចង់ដូរ size ប្រហែលនេះកន្លែងនេះឥឡូវខ្ញុំថាដាក់12អីចឹងទៅហើយពណ៌អីពណ៌នេះអានេះ word ហ្នឹងពណ៌អក្សរដិតអក្សរត្រេកអក្សរមានបន្ទាត់ហ្នឹងហើយប៉ុន្តែឥឡូវខ្ញុំដាក់ឲ្យមើលប៉ុណ្្នឹងសិនណានេះប៉ុន្តែវាចេញមកអត់ចំកណ្ដាលខ្ញុំចង់និយាយថាវាអត់ចំ symbol នេះអា symbol នេះយើងដូរតែមួយទៅបានហើយឥឡូវថា symbol ពណ៌អីខ្ញុំដូរឲ្យហើយសិនដូរ symbol មួយសិនក៏បានដែរនេះឥឡូវថាពណ៌នេះចុះអានេះពណ៌ខ្មៅដាក់តែ12អីទៅប៉ុន្តែកន្លែងនេះខ្ញុំបកមកវិញថាវាអត់អីគេវាអត់ចំកណ្ដាលទេនេះវាអត់ចំកណ្ដាល point ហ្នឹងណាអញ្ចឹងដើម្បីឲ្យចំកណ្ដាលយើងអាចកែវាម្ដងទៀតមក property យើងចូលក្នុង placement property change location បាទ top center អូខេមក top center មកនេះកណ្ដាលហើយបាទឈប់ខ្ញុំ stop ទី1ដើម្បីដាក់ background សខាងក្រោមហ្នឹងយើងចូល property លើវាមកចូល label នេះហើយយើងចូលនៅក្នុង symbol បាទ symbol ហើយ edit symbol យើងចូលទៅជ្រៅទីកន្លែងហ្នឹងហើយចូលទៅក្នុង mask នេះហើយយើង click ទៅលើ hello នេះបើយើងចង់ដូរពណ៌ផ្ទៃនេះអាក្រោមនេះកុំឲ្យចេញសចេញពណ៌ឲ្យផ្សេងទៀតយើងអាចដូរមក symbol នេះឃើញអត់ពណ៌សនេះដូរទៅពណ៌ផ្សេងទៅអា background នេះចេញពណ៌ផ្សេងទៀតហើយចេញសបើយើងចង់បានពណ៌ក្រហមយើងដូរកន្លែងហ្នឹងទៅពណ៌ក្រហមទៀតមកអញ្ចឹងខ្ញុំចង់និយាយថានៅក្នុងមួយវាមាន property វាច្រើនណាស់អញ្ចឹងតើតែគាត់ទៅមើលថែមខ្លួនឯងបើឲ្យខ្ញុំ detail ទៅលើកន្លែងមួយហ្នឹងគ្រាន់តែកន្លែងនេះមួយអូដឹងប្រហែលមកតែខ្ញុំចង់និយាយថាវាអត់លំបាកយើងអាចគ្រាន់តែមើលតាមពណ៌យើងធ្វើចេះដាក់ពណ៌ដូរពណ៌ដូរខ្សែខ្សែអីទៅយើងអាចដឹងថាអូអានេះអីគេហើយវាអត់លំបាកទេអញ្ចឹងខ្ញុំចូលទៅក្នុង view data frame property មានពាក្យថា grid new grid new grid វាមាន3ប៉ុន្តែភាគច្រើនប្រើតែ2ទេគាត់មើលខាងលើនេះ gratitude divide map by meridian and parallel គឺគាត់មើល degree ហ្នឹងណាអញ្ចឹងផែនទីណាផែនទីបរទេសគាត់ចង់បានច្រើនភាគច្រើនជា degree ជា degree យកឲ្យលើគាត់ទៅប៉ុន្តែនៅស្រុកខ្មែរយើង100វា99ដែរយើងយកអីគេម៉ែត្រ measure ហ្នឹងបានន័យថាជាម៉ែត្រអ អញ្ចឹងខ្ញុំយកតារាង measure grid នេះគាត់ឃើញលេខជា UTM ហ្នឹងលេខ x 6ខ្ទង់ y 7ខ្ទង់ហើយយើង next មកនេះកត់តងដល់ពេលដល់កន្លែងនេះកត់តាមនេះវិញខ្ញុំជើនេះកត់នៅក្តារធានអញ្ចឹងខ្ញុំអាចកត់មកនេះ measure grid ហើយ next មក next ហើយ next មួយទៀតបាទ next 3ដងហើយបាន finish មក finish ហើយ OK next 3ដងបាន finish ហើយ OK មកអញ្ចឹងវាចេញមកកន្លែងនេះចេញមកកន្លែងនេះខ្ញុំយល់ឲ្យគាត់ស្គាល់ grid ហ្នឹងមកមើលកន្លែងនេះឃើញលេខហ៎លេខចេញ06ខ្ទង់ខ្ញុំនិយាយពីមុនណាផែនទីខ្លះគាត់អត់បានលុបកន្លែងហ្នឹងទេខ្ញុំអត់ដឹងថាគាត់ជួនកាលគាត់អត់រកកន្លែងលុបមិនឃើញឬក៏មិនឃើញដាក់លេខហ្នឹងវាអត់ស្អាតណាអញ្ចឹងពេលយើងធ្វើយើងគួរតែលុបលេខហ្នឹងចោលហើយយើងត្រូវកែអីគេនេះឲ្យវាជាការ៉េអញ្ចឹងដើម្បីកែវាខ្ញុំអាចកែលុបអក្សរនេះចោលសិនណាទី1ខ្ញុំលុបអក្សរនេះចោលសិនអញ្ចឹងខ្ញុំចុចស្ដាំលើវា property ក៏បានដែរឬក៏យើងចូលកន្លែងវិញ view ហើយ property view ហើយ data frame property ក៏បានដែរអញ្ចឹងចូល grid ដូចគ្នាអញ្ចឹងហើយ property កែវាគឺ property កែគឺ property ទាំងអស់ខ្ញុំបញ្យល់គាត់មួយសិនវាមានប្រមាណខែសម្រាប់ grid នេះណា grid នេះវាមានអីគេនេះ tab ទី1អីគេ x this នេះ1 2អីគេ label ទី3អីគេ line អញ្ចឹងខ្ញុំប្រាប់មួយហ្នឹងណាអញ្ចឹងដល់ពេលយើងដឹងទាំងអស់ហ្នឹងទៅចង់កែអីគេយើងចូលទៅមួយណាស្រួលទី5អីគេ interval នេះអញ្ចឹងខ្ញុំប្រាប់មួយអា exit ហ្នឹងគឺកន្លែងណាគឺអាចុងនេះគាត់មើលអាចុងទូចមួយនេះ exit នេះគឺកន្លែងចុងនេះអាខ្មៅបន្តខ្មៅមួយលើនេះអានេះគេហៅ exit នេះអាទីនេះអញ្ចឹងអាទីហ្នឹងយើងចង់ដូរពណ៌វានេះឃើញអត់យើងចូលក្នុងអាហ្នឹងមកនេះដូរពណ៌វាឃើញពណ៌ខ្មៅដែរនេះបាទហ្នឹងហើយយើងចង់ដូរទៅពណ៌អីមួយយើងចុចកន្លែងនេះមកយើងចង់ឲ្យវាចូលក្នុងវិញឃើញវា outside ហ៎នេះបើយកនេះវិញប៊ុំ inside ឥឡូវតែមើលកាត់ចូលក្នុងបាត់ឃើញអត់ចឹងខ្ញុំនិយាយចឹងតោះតែយើងស្គាល់អី label នេះគេ line នេះគេទាំងអស់នេះអីគេអញ្ចឹងបានយើងចង់ដូរកែអីទៅយើងអត់រាវចង់និយាយថាយើងអត់រាវព្រាវយើងរកទៅចង់ពីការយើងមកអញ្ចឹង exit នេះខ្ញុំយក outside វិញកុំឲ្យ inside យើងអត់កើតទេហើយកន្លែង tick នេះគឺ tick កន្លែងនេះយើងដាក់បើ0នេះវាអត់មានចេញទេអាចធ្វើតេស្តវាមកអញ្ចឹងមកឃើញអត់ចេញទេអញ្ចឹងបើធ្វើយើងថែមតិចមក2 3មកវារៀងចេញរៀងខ្លីមិញតិចមុនដំបូងមកវាប្រាឃើញអត់នេះអញ្ចឹងវាចេញបើយើងចង់ឲ្យវែងតិចយើងថែមកន្លែង tick ខ្សែនេះទៅចង់ដូរពណ៌ទៀតដូរកន្លែងនោះអាកន្លែងពណ៌ខ្មៅវិញទៅអញ្ចឹង exit ហ្នឹងគឺកន្លែងចុងនេះខ្ញុំនិយាយម្ដងទៀតណាអញ្ចឹងដើម្បីកែ label បាន label កន្លែងណា label នេះ label អញ្ចឹងដើម្បីកែ label យើងចូលអា tab មួយឈ្មោះ label មកបាទហើយគាត់មើលនេះពណ៌ខ្មៅនេះពណ៌នេះញ៉ាពណ៌នេះហើយសាយវាប្រហែល9នេះអញ្ចឹងមកចង់បានដិតយើងដាក់ដិតមកចង់បានត្រេកដាក់ត្រេកតោះណាបាទអញ្ចឹងមកមើលកន្លែងនេះឃើញអត់នេះអញ្ចឹងបើយើងដឹងអានេះអីគេអានេះអីគេស្រួលកែបាទអញ្ចឹងបើចង់កន្លែងតឡើងសាយកន្លែងនេះនេះចូល label នេះហើយដាក់សាយមកចង់ដូរពណ៌កន្លែងនេះមកអា label offset នេះគឺកន្លែងនេះ label offset នេះគឺកន្លែងនេះ label មកអានេះអាបន្ទាត់នេះនេះយើងចង់ឲ្យវាឡើងខ្ពស់ឬទាបគឺកន្លែងនេះអញ្ចឹងឧទាហរណ៍ថា6ធំពេកខ្ញុំដាក់តែ3អញ្ចឹងទៅនេះចាំមើលវាចុះក្រោមតិចខិតចុះក្រោមតិចអញ្ចឹងបើយើងតម្លាក់ទៀតចុះក្រោមទៀតបើយើងចង់ឲ្យឡើងនេះយើងវាយអា label offset ហ្នឹងឲ្យច្រើនតិចទៅហើយដើម្បីលុបកន្លែងលេខ0នេះ គឺយើងចូលទៅក្នុង label ដដែលប៉ុន្តែយើងចូលទៅក្នុង additional property ដើម្បីលុបលេខ0 6ខ្ទង់ចោលណាគឺយើងចូលទៅ additional property យើងចូល number format មួយទៀតហើយយើងដាក់កន្លែងលេខ6នេះមកលេខ0វិញនេះបាទអញ្ចឹងខ្ញុំសាកតេស្តមួយសិនមើលអញ្ចឹងបាត់អស់ហើយបាត់លេខ0អស់ហើយយើងអញ្ចឹងគេដើម្បីចង់ការ label កន្លែងណា label គឺលេខវាហ្នឹងហើយ label grid នេះគឺលេខរបស់វាហើយហើយចុះ line នេះអីគេ line នេះគឺ line នេះហើយឃើញអត់អញ្ចឹងឧទាហរណ៍ថានេះវាមិនឃើញអត់បើយើងយកកន្លែងនេះបានន័យថាវាជា line ចេះហើយយើងចង់ដូរកម្រាស់វាចូលដូរពណ៌វាកន្លែងនេះអញ្ចឹងឃើញយើងចង់ថែមកម្រាស់វាក៏បានចង់ដូរពណ៌វាក៏បានប៉ុន្តែកន្លែងនេះ style វាមាន3នេះបើយើងយកសញ្ញាលេខបូកចេះវាបង្ហាញមិនវាបង្ហាញតែកន្លែងណាជួបគ្នាទេជួនកាលថ្ងៃនេះខ្លះគេថាអូដាក់ខ្សែដូចស្អៀតណាដាក់កន្លែងណាចំណុច x y ជួបគ្នាទេបានយើងអាចដាក់ចេះបានហើយយើងអាចដាក់ចេះហើយយើងអាចដូរពណ៌វាទៅជាពណ៌ក្រហមអីក៏បាននេះពណ៌ចង់ដូរពណ៌ដូរពណ៌ចង់ថែមឲ្យវាក្រាស់ស្ដើងកន្លែងនេះនេះដូរចង់ដូរអីក៏បានដែរឬក៏មួយទៀតមានមួយទៀតអាខាងក្រោមនេះអត់ឃើញអីទាំងអស់អត់ឃើញអីទាំងអស់អានេះចង់បានចំណុច x y នេះយកងត់គូណាព្រោះវាបាត់អស់ហើយចាំគូគូចាប់ដើមពីក្រោមនេះមកនេះមកហើយគូមើលវិញរលេខរទីតាំងនេះវិញអញ្ចឹង line គឺសម្រាប់ line សម្រាប់អញ្ចឹងតែខ្ញុំយកនេះវិញណាហើយទីខ្ញុំប្រាប់ដាក់នេះអញ្ចឹងខ្ញុំដាក់តែ line តែនេះបើបងថាដូចព្រាលព្រាលហើយដូចមិនសូវច្បាស់យើងថែមពណ៌ទៅផ្សាយទៅនេះទៅហើយមួយទៀតបណ្ដា system នេះមិនប៉ះពាល់អីទេ system នេះប្រព័ន្ធអីឲ្យវាយកដដែលទៅ system យើងមិនលេងវាទេអាស្រ័យលើប្រព័ន្ធវាអីឲ្យវាយកមួយហ្នឹងទៅមិនទៅកែវាទេប៉ុន្តែមកដល់កន្លែងនេះ interval ឥឡូវខ្ញុំដាក់វាចេញមួយសិនគាត់ឃើញកន្លែងនេះអានេះខ្លីហ៎អានេះវែងហ៎បាទអញ្ចឹងគឺតាក់ទងនឹង interval ហ្នឹងហើយប្រហែលខ្ញុំមើលរបស់ខ្ញុំនេះមកប្រឡោះណាដូចជាមកប្រឡោះដូចជា5គីឡូណាអញ្ចឹងបើយើងចង់ឲ្យ1គីឡូយើងទៀតយើងបន្ថយមកនេះកន្លែងនេះកែនេះគាត់ឃើញទេ1 6000 1 9000អញ្ចឹងបើចង់ឲ្យចេញ5គីឡូយើងដាក់ប៉ុន្មាន5000មក5002មកបើចង់ថាអូ5គីឡូវាឃ្លានឆ្ងាយពេកយើងដាក់វាត្រឹម2គីឡូអញ្ចឹង2គីឡូឲ្យពេកដាក់4អញ្ចឹងទៅអញ្ចឹងប្រហែលក៏បានដែរស៊ីសងលើបងណាអញ្ចឹងមិនមែនថាផែនទីបងតែដល់ផែនទីបងថាពីអូមកប្រឡោះ1គីឡូអត់ទេអាស្រ័យទៅលើរូបភាពទេមកប្រឡោះគីឡូមកចាំដីខ្លះត្រឹម3ហិកតាយើងដាក់មកប្រឡោះ1គីឡូបានដីដល់1គីឡូអញ្ចឹងអត់ទេអាស្រ័យលើដីវាអាស្រ័យលើផែនទីយើងមើលទៅថាអូវាសមនឹងផែនទីនឹងអត់ចឹងណាគាត់ថាបងថាធំពេកយើងអាចថយមកទៅ2គីឡូអីក៏បានដែរប៉ុន្តែនេះវាច្រើនគាត់មកច្រើនដូរកន្លែងនេះវិញនេះកុំដូរកន្លែងនេះដូរកន្លែងនេះខុសទីតាំងបាត់ហើយរុញខុសទីតាំងបាត់ហើយអញ្ចឹងវានេះទីតាំងបេះវាគឺប្រហែល8សែននិង1លាននេះយើងដូរទៅវាជារុញទីតាំងហ្នឹងទៅជាទៅកន្លែងណាផ្សេងបាត់ហើយខុសបាត់ហើយណាអញ្ចឹងគាត់កុំដូរកន្លែងហ្នឹងគឺដូរកន្លែង interval នេះអានេះ origin នេះគឺអត់ទេនេះដើម្បីដាក់ចំណងជើងបានខ្ញុំចូលទៅក្នុង insert មកមានពាក្យថា title យើងគ្រាន់ចុចមកវាចេញមកអញ្ចឹងហើយវាឲ្យយើងវាយអក្សរអញ្ចឹងខ្ញុំវាយមកខ្ញុំអានេះខ្ញុំវាយជាភាសាអង់គ្លេសសិនណាអក្សរខ្មែរចូលអាវាយទៅអត់ចេញឡើយ use map os ជើងគោ commune អញ្ចឹងយើងវាយមកគ្រាន់តែយើងអូខេសិនមកនេះអូខេមកវាចេញមកឃើញអត់នេះ អញ្ចឹងទាញមកដាក់កន្លែងណាមួយសិនប៉ុន្តែឧទាហរណ៍ថាយើងចង់កែវាឥឡូវមើលខ្ញុំតិចសិនចាំមកចាំតាមក្រោយក៏បានដែរឧទាហរណ៍យើងចង់កែវាចេញហើយយើងអាច property លើវាមកនេះ change symbol ជួនកាលយើងចង់ថាតម្លើង font size នេះ size ឲ្យធំតូចអក្សរមិនអក្សរដិតអក្សរ trade ឃើញទេ trade ដិតអត់នេះហ្នឹងហើយដូច word កន្លែងដូច word មានបន្ទាត់ហើយអានេះចំកណ្ដាលឃើញទេដូច word កន្លែងដូច word ហ្មងហើយ font នេះគេកន្លែងនេះឥឡូវ font area យើងចង់បាន font អីយើងដូរទៅបាទកន្លែងនេះគឺសម្រាប់ហើយ style យើងកន្លែងនេះយើងអាច change ទៅកន្លែងណាមួយហើយ symbol នេះសម្រាប់យើងធ្វើអី edit symbol នេះជួនកាលទៅយើងចង់ឲ្យវាខិតទៅខាងណាលើក្រោមឃើញអត់បងចង់ទៅខាងណាគឺយើងមើលនៅក្នុងនេះវាមានច្រើន format តិចនេះវាមាននៅច្រើនហ្នឹងអញ្ចឹងដូចខ្ញុំថាកន្លែងខ្លះតើតគាត់ចូលទៅមើលខ្លួនឯងឃើញបើខ្ញុំប្រាប់ហ្មងប្រាប់ទាំងអស់នេះនៅតែកន្លែងហ្នឹងលេខទៅបាត់ហើយអញ្ចឹងខ្ញុំប្រាប់ថាកន្លែងណាធ្វើបានទៅឲ្យបងទៅមើលខ្លួនឯងឯងបាទរាវមិនឃើញដូចជាបាត់អស់អញ្ចឹងនេះចេញមកកន្លែងនេះអញ្ចឹងថយយើងចង់បានមួយទៀតយើង insert មួយទៀតមកវាយខ្មែរមកប៉ុន្តែវាយខ្មែរវាលែងចេញណាកន្លែងណាអញ្ចឹងយើងអាចធ្វើអញ្ចេះកន្លែង insert ហ្នឹងចាំពេចយើងមិនបាច់ insert title ក៏បានយើងយកតិចមកចុចកន្លែងហ្នឹងមួយសិនក៏បានដែរឬក៏នេះ insert តិចនេះចេញមកកន្លែងណាបាត់ហើយហ្នឹងនេះអូនេះចេញមកទូចនេះមួយបាត់ហើយអញ្ចឹងកន្លែង insert តិចហ្នឹងយើងមិនបាច់ទេវាស្មើនឹងកន្លែងនេះបងយកអក្សរ A នេះមកចុចកន្លែងណាចោលសិនចឹងមកណាហើយចុចខាងក្រៅសិនហើយយើង change symbol វាមកយើងដូរយកលីមូនមកមានប៉ុនហ្នឹងហើយយក air on មកអក្សរឆ្លាក់ហើយទៅ22 33មើលប៉ុន្តែខ្ញុំចង់ថាវាយនៅកន្លែងនេះចាំមើលវាយទៅខ្ញុំវាយទៅវាមិនផែនទីអត់ចេញអក្សរខ្មែរហ៎ឃើញអត់តោះតែយើងអូខេមកបានចេញអក្សរខ្មែរតោះកន្លែងហ្នឹងឯងបងអញ្ចឹងឧទាហរណ៍ថាខុសអីយើងពិបាកកែអញ្ចឹងអត់ទេគេធ្វើអញ្ចឹងវិញខ្ញុំបើក file Word មួយមកបាទ copy ពី Word មកវិញអញ្ចឹងយើងវាយក្នុង Word យើងឃើញខុសត្រូវអីវានៅក្នុង Word ឃើញបើយើងវាយកន្លែងហ្នឹងវាអត់ឃើញចុះនៅក្នុងនេះណាអត់ឃើញ Word ចឹងបាត់ Word ទៅណា Office បាត់ Word ចឹងអីយ៉ានេះខតមកយូរយ៉ាងហើយយ៉ាចុះបាត់ Word ខ្ញុំវាយ search Win Word មើលនេះចូលបានដូចគ្នាអញ្ចឹងខ្ញុំអុយខ្ញុំដូរ font មកហើយមកដាក់ air on អីចឹងទៅហើយនេះមកខ្ញុំវាយមកផែនទីដីប្រើប្រាស់យ៉ាប្រើប្រាស់នៅកន្លែងណាចេះប្រើប្រាស់ខ្ញុំមិនសូវប្រសពវាយហ្នឹងស្ថិតនៅក្នុងខ្ញុំធ្វើតែផែនទីពីច្រើន report AC អីខ្ញុំមិនដែលធ្វើផងធ្វើ report លក្ខណៈជាផែនទីដែរអញ្ចឹងយើង copy មកនេះ copy មកគ្រាន់តែចូលវាមកផាសវាមកហើយដូរ font ឲ្យហើយមកឬក៏ចាំដូរ font តាមក្រោយក៏បានដែរហើយអូខេមកចេញបាត់ហើយហើយអាចដូរឲ្យធំនេះទៅអក្សរខ្មែរឥឡូវគេប្រកាន់ហ្នឹងក្រុមហ៊ុនអីក៏ត្រូវឲ្យធំជាងអក្សរអង់គ្លេសដែរតែអញ្ចឹងគេអត់ឲ្យឡើយនេះ យើងចេញបាត់ហើយយើងអាច copy ពី Word មកបានណាវិធីដោយសារយើងវាយទៅវាអត់ចេញអក្សរខ្មែរនៅទៀតទេបើយើង OK ចឹងយើងអាចវាយនៅក្នុង file Word ហ្នឹងយក copy មកប៉ុន្តែខ្ញុំចង់និយាយមួយទៀត file ដូចជា Unicode វាអត់ support ទេណាបងអត់ទេ Unicode វាអត់ទេវាសិតចូលទៅវាឃើញ Unicode ខ្មែរមែនប៉ុន្តែដៃជើងវាអត់ចេញអញ្ចឹងប៉ុន្តែដូចថាឈ្មោះបើឈ្មោះ folder ឈ្មោះអី file របស់វាក៏អាចដូរបានដែរប៉ុន្តែខ្ញុំចង់និយាយថាសម្រាប់ធ្វើផែនទីនៅលើនេះវាអត់ support Unicode ទេអញ្ចឹងអា table ដែលជា Unicode ហ្នឹងត្រូវតែបំលែងដើម្បីជាន់ចូលនៅក្នុងនេះក៏បំលែងជានិមូលវិញបានជាន់ចូលដែរអញ្ចឹងក៏តែគេមានកម្មវិធីបំលែងនេះពី font ពីនិមូលទៅជា Unicode ហ្នឹងគេមានកម្មវិធីបំលែងអញ្ចឹងគួរតែបំលែងមុនហើយដើម្បីចូលមកពេលណាយើងចង់យកចូលអញ្ចឹងបាទតែបើអញ្ចឹងទេវាទៅជាបញ្ហាហើយថតនេះសិនអញ្ចឹងឧទាហរណ៍ថាយើងចង់សេរីនេះបើយើងប្រើអី shift ហើយអា key នេះក៏ដោយឃើញវារត់ទៅតិចតិចឬក៏ទៅលឿនជាងក៏ដោយប៉ុន្តែយើងថាចង់កណ្ដាលចង់កណ្ដាលយើងមើលភ្នែកអញ្ចឹងយើងឲ្យម៉ាស៊ីនវាធ្វើដូចនៅក្នុង Word អា line ទៅខាងណាមួយទៅអញ្ចឹងខ្ញុំអាច select វាទាំងពីរហ្នឹងមកខ្ញុំ select ហើយខ្ញុំចុច control select មួយទៀតមក select អា map នេះមកដើម្បីវាចំកណ្ដាលនេះ map នេះឃើញអត់ហើយខ្ញុំចុចកន្លែងណាមួយមកយកវាថា align center ឃើញអត់បើចង់ទៅឆ្វេង align left មកឆ្វេងស្មើបាទចង់ទៅកណ្ដាលយក align center មកកន្លែងនេះគឺ Word អញ្ចឹងយើងមានទាញដៃណាម៉ាស៊ីនវាធ្វើឲ្យ automatic គឺដឹងថាចំកណ្ដាលអត់មានខុសទេតែធ្វើអាសា save វាផងតដាច់មានបញ្ហាអីចប់បាត់យើងអាចចូលទៅក្នុង insert north arrow នេះបាទហើយមានច្រើនណាស្រឡាញ់គាត់ស្រឡាញ់ style មួយណាឃើញអត់យើងយកមកសញ្ញាប្រាប់ទិសទាំងអស់ហើយផែនទីថ្ងៃមុនខ្ញុំជួបមួយគាត់ឲ្យខ្ញុំដាក់ខ្ញុំប្រាប់អផែនទីវាខាងជើងវាទៅលើហើយស្រាប់តែឲ្យខាងជើងត្រឡប់មកខាងក្រោមវិញ បាទនេះ អញ្ចឹងនៅពេលដែលយើងជួបឧបសគ្គអញ្ចឹងប៉ុន្តែតើតែដូចខ្ញុំនិយាយអញ្ចឹងតើតែមានអីគេមាន save file នៅខាងក្នុងហ្នឹងបានយើងអាចដោះស្រាយបានណានេះបើអត់មាន save file ហ្នឹងក៏យើងអាចដោះស្រាយវាកើតដែរអញ្ចឹងជួបអញ្ចឹងយើងគ្រាន់តែដាក់ tick វាមួយមកដោះវាមួយមកដាក់វាមួយវិញមកវាចេញកន្លែងនេះមកអញ្ចឹងយើងទៅរកទីតាំងវាវិញមកទីតាំងថ្មីនៅកន្លែងណាអីយ៉ានៅកន្លែងណាអញ្ចឹងអូពីមុន drive ឃើញពីមុនដាក់ drive S ឥឡូវមក drive G អញ្ចឹងបានវាដូរអត់ស្គាល់អញ្ចឹងខ្ញុំគ្រាន់តែទៅប្រាប់វាវិញមកនេះ building យើងឲ្យ building ណាមកហើយ add វាមួយមកវាស្គាល់ឡើងវិញទាំងអស់ករណីមួយ folder គឺវាស្គាល់ឡើងវិញទាំងអស់ហើយអញ្ចឹងដើម្បីកុំឲ្យថ្ងៃក្រោយវាចេញកន្លែងហ្នឹងទៀតយើងអាចដាក់វាឲ្យហើយមកគឺនៅក្នុងនេះ file map document property ហើយ tick ទៅលើ store relative path name អញ្ចឹងដើម្បីដាក់ scale text បានយើងចូលទៅក្នុង insert យើងយក scale text កន្លែងនេះគ្រាន់តែយើង insert នេះគ្រាន់តែយើងចុចហើយចេញមកទៅចេញអញ្ចឹងខ្ញុំ insert មក scale text ប៉ុន្តែយើងត្រូវយក absolute scale នេះចេញមកកន្លែងនេះនេះហើយកន្លែង absolute scale ហ្នឹងចុះគាត់ថាចុះបើខ្ញុំប្រើ text វាយបានអត់ new text កន្លែងនេះយើងទៅចុចកន្លែងហ្នឹងមកឃើញអត់អាចដូរមកប៉ុន្តែធំ size ធំនេះមកបាទយើងសរសេរបានតាប៉ុន្តែសរសេរហើយនឹងយើងយក absolute scale ហ្នឹងវាខុសគ្នាមិនចាំមើលខ្ញុំដាក់ឲ្យគាត់មើលអូខ្ញុំដូរឲ្យធំជាងហ្នឹងទៀតឲ្យស្រួលមើលនេះចាំមើលខ្ញុំអាចវាយបានតា1លើចុច2មកឧទាហរណ៍ថា160ដាក់តាមមកលើសិនណាបងក្បៀ685។ ដូចគ្នាហ៎មិនដូចគ្នាប៉ុន្តែជាមួយខ្ញុំដូរកន្លែងនេះ150,000អាលើហ្នឹងបោះ absolute scale គេដូរតាមប៉ុន្តែអ្វីដែលយើងវាយតិចដូរតាមហ៎អត់ដូរទេណាអញ្ចឹងយើងកុំវាយតិចតោះណាយើងយក absolute scale មកកន្លែងនេះយើង insert scale តិចយើងយក absolute scale មកឃើញអត់បើយើងអត់យក absolute scale ទេវាយតិចចូលខ្លួនឯងដូរលេខទៅអត់ទៅនៅដដែលបាទអញ្ចឹងកន្លែងនេះដូរគឺកន្លែងនេះដូរតាមរហូតអញ្ចឹងយើងកំបែកតិចកន្លែងនេះយើងអាចប្រើ absolute scale មកកំបែកតិចចូលបើយើងចង់ថែមពីមុខវាមួយទៀតចាំយើងវាយវាយើងអាចថែមអក្សរអីដាក់ថាមានឋានមានអីហ្នឹងទៅដល់ក៏យើងមិនបាច់កំបែកតិចទាំងអស់កន្លែងហ្នឹងនេះមកយកវា absolute scale មកកន្លែងនេះខ្ញុំចង់និយាយថាបើយើងគ្រាន់តែយើងដាក់ស្អីថែមទៀត scale អីចឹងទៅឬក៏យើងដាក់ជាអក្សរខ្មែរក៏បានដែរណានេះគាត់ដាក់ថែមក៏ដោយដាក់ធំតិចស្រួលទៀងទាត់គ្នាយើងអាចគ្រប់វាក៏បានដែរគ្រប់កន្លែងនេះដល់ពេលយើងដូរកន្លែងនេះវានៅតែដូរតាមដដែលខ្ញុំចង់និយាយចឹងណានេះវានៅតែដូរតាមដដែលទោះយើងគ្រប់ក៏ដោយក៏វានៅតែដូរតាមដែរប៉ុន្តែអត់ដូរអត់បានគឺអត់ដូរអត់បានអីគេនេះបើយើងដូរចង់ដូរពណ៌ដូរអីដូរអត់កើតទេនៅពេលណាយើងគ្រប់អញ្ចឹងតើយើងអានគ្រប់វាសិនដើម្បីដូរកន្លែងនេះយើងចង់ដាក់ពណ៌អីគេឧទាហរណ៍ថាយើងចង់ដូរអក្សរនេះទៅជាពណ៌ផ្សេងឃើញអត់ប៉ុនប្រមាណតើយើងអានគ្រប់សិនមិនដូរវាកើតបើយើងអត់អានគ្រប់ទេវាអាចរីករួមទៅតាមទំហំណាមួយដែលយើងទាញទេប៉ុន្តែយើងចង់បានថា50យើងចង់វាយចូលគឺអត់កើតទេតើយើងអានគ្រប់វាសិនប៉ុន្តែកន្លែងនេះយើងមិនដាក់ធំពេកទេតែដាក់ធំពេកឃើញតែនេះទេអញ្ចឹងខ្ញុំអាចលុបចោលទៅខ្ញុំខ្ជិលដាក់នេះព្រោះយើងចង់ថែមអក្សរក៏ថែមទៅដាក់កន្លែងណាមួយមកអញ្ចឹងពេលនេះយើងអាចយកមួយលើមួយ zoom 100% មកពេល print មកយើងអាចដឹងថាចេញមកប៉ុណ្ណេះពេល print មកប៉ុណ្ណឹងគឺយើងធំមកជួនកាលដាក់ធំពេកស្រាប់យើងស្រាប់ដល់ផែនទីយើងទូជាមួយតែអក្សរចង់ធំយើងផែនទីអីត្រូវហើយអញ្ចឹងសំខាន់គឺផែនទីមិនសំខាន់អក្សរទេទីមួយគឺផែនទីគេមើលអក្សរគ្រាន់តែអាចឲ្យមើលពីមើលទៅឃើញកុំឲ្យទូចពេកមើលទៅអត់ដាច់មើលអត់យល់អាចគឺអញ្ចឹងយើងចូលទៅក្នុង insert មក scale បាទអញ្ចឹងរើបានណាមួយមក style ណាមួយដែលយើងចង់បានអញ្ចឹងខ្ញុំយកកន្លែងនេះមួយមកយើងអូខេវាសិនមកឲ្យវាចេញកន្លែងនេះខ្ញុំអស់ចេញក្រៅសិនឲ្យស្រួលមើលសិនណានេះឥឡូវវានៅឃើញវាលេខអត់គត់ទេមើលទៅក៏ពិបាកយល់ដែរញ៉ែមកឃើញវាពិបាកយល់ដែរអញ្ចឹងយើងអាចទីមួយយើងអាចបដូរវាមកគឺយើងចុចស្ដាំលើវា property មកកន្លែងនេះយើងយក advanced adjust width នេះមកបើអត់យកកន្លែងហ្នឹងទេគឺអាកន្លែងនេះវាអត់ចេញឲ្យយើងដូរទេហ្នឹងឃើញទេវាបិទអស់ហើយអញ្ចឹងតើយើងយកកន្លែងហ្នឹងមកហើយឧទាហរណ៍ថា5គីឡូ5គីឡូខ្ញុំអាចដូរកន្លែងនេះមកជាគីឡូម៉ែត្រមកឃើញអត់5គីឡូប៉ុន្តែបងមើលកន្លែងនេះស្រាប់ទៅដល់2200គីឡូអ្នកខ្លះគាត់ថាម្ដងដូរគីឡូពុបគាត់បានមើលកន្លែងហ្នឹង2000គីឡូជាងមួយបាមួយអាបានេះអញ្ចឹងខ្មែរយើងមិនបានពីប្រហែល1គីឡូប្រហែលមួយបាហ៎ដល់ទៅ2000គីឡូជាងហើយមិនអញ្ចឹងតើគាត់ដូរមកប្រហែលដាក់5វិញមកបាទហើយកន្លែងនេះឲ្យវា22អញ្ចឹងមកជាមួយ22នេះខ្ញុំដាក់22សិនណា after bar នេះអក្សរនេះឃើញអត់ម៉ែត្រនេះ label position នេះអញ្ចឹងយើងចង់ឲ្យវានៅខាងក្រោមយើងយក below bar មកខ្ញុំយល់កន្លែងនេះបន្តិចគាត់មើលកន្លែងនេះ sub number of division 2 Number of division 2ហ្នឹងមានន័យថានេះ division 1ពី1ដល់កន្លែងនេះមួយកង់ណាមួយកង់ទៀតត្រឹមកន្លែងនេះហើយ sub division 2នេះគឺនេះ1 2អញ្ចឹងវារាប់អាកន្លែងនេះមកកង់នេះមក division អានេះមក division អញ្ចឹងបើយើងឲ្យអា sub នេះទៅមួយកន្លែងនេះអត់ចេញអានេះ2ទេចូលខ្ញុំតេស្តមកលែងចេញមកលែងចេញកន្លែងនេះបាទអញ្ចឹងឧទាហរណ៍បើយើងយកអានេះ2វិញយកអាកន្លែង sub នេះមួយវិញយកអា division នេះមួយវិញវាចេញតែមួយឯងលែងចេញនេះ2ហើយអាយ៉ាមែននេះយកនេះមួយវិញបាច់លោតមកវិញដដែលចឹងឈប់បាទនេះចង់ error ឯងនេះឃើញទេបងវាចេញចេះវិញណាបាទតន់ឡើងហ្នឹងបើយើងចង់ចេញ2វិញយើងដាក់នេះ2វិញមកនេះ2វិញវាមកដល់នេះវិញបាទថែមឲ្យ5 5ថែម5រហូតហើយចឹងបើយើងកន្លែងយើងចង់ដូរពណ៌ format នេះ font នេះ font ដែលយើងប្រើនៅលើនេះគឺ area size វាគឺ9អញ្ចឹងបងចង់ថាអីចង់បានដាក់10 10មកចង់បានពណ៌ color វានេះចង់បានពណ៌នេះខ្មៅនេះសម្រាប់អីគេបងមើលខាងលើនេះតិចតិចនេះគឺសម្រាប់អីគេអក្សរជុំវិញនេះអញ្ចឹងយើងដូរពណ៌អក្សរប៉ុន្តែបើយើងចង់ដូរពណ៌អាបានេះបានទេនេះពណ៌ខ្មៅប៉ុន្តែបងមើលសិនពណ៌ខ្មៅប៉ុន្តែមាន symbol 1 symbol 2ចុះអាខាងលើសម្រាប់អីគេខ្មៅអញ្ចឹងខ្មៅនេះគឺដូរពណ៌ខ្មៅទេតែខាងក្រោមវិញអូពណ៌ខាងក្រោមនេះគឺកន្លែងនេះអញ្ចឹងបើយើងចង់បានកង់អាខាងក្នុងនេះពណ៌ការឈូកដាក់នេះការឈូកមកអូដូចជាមែនទេអូហ្នឹងហើយនេះសញ្ញានេះបើយើងអត់ចង់ឲ្យចេញពណ៌ទេ no color វិញមកគឺនៅក្នុងហ្នឹងអញ្ចឹងបានន័យថាយើងចង់កែអីក៏បានដែរគឺនៅក្នុង property ហ្នឹងគឺនៅក្នុង format នេះអីយ៉ាបាទទៅវិញអញ្ចឹង no color ចុះបើយើងចង់ដូរបានេះកម្រាស់ក្រាស់ស្ដើងនៅកន្លែងណាមិញមានបាមួយនេះនេះសាយនេះសាយនេះវាយអក្សរមកដាក់ប្រហែលឧទាហរណ៍ថា8មើលដាក់តេស្តខាងមើលអញ្ចឹងវាក្រាស់ជាងមុនហើយបានក្រាស់ជាងមុនអញ្ចឹងអាបាហ្នឹងយើងដូរបានពណ៌នៅកន្លែងណាក៏យើងដូរបានដែរហ្នឹងឲ្យចាប់មើលគាត់តេស្តទីមើលនេះក៏អត់ចិត្តប៉ុន្តែដល់ពេលខ្ញុំយកមកដាក់មកវាទៅឃើញអត់អញ្ចឹងខ្ញុំអាចឲ្យវាត្រឹមតែមួយមកបានដែរកុំឲ្យវាទៅដោយសារតែផែនទីយើងវាទៅអញ្ចឹងខ្ញុំមកថយនេះមួយមកឲ្យមកប្រឡោះចេះមកខ្ញុំដាក់ចោលខ្ញុំសិនចុះចាំចុងក្រោយចាំយើងសេរីវាព្រោះវាសែវវាផងយ៉ាត់មានបញ្ហាអីទៅបាត់អស់អញ្ចឹងគ្រាន់តែយើងចុចទៅលើ insert មកមានពាក្យថា picture picture នេះយើងរកកន្លែងណាមួយមកដែលមានរូបភាពទេម៉ាស៊ីននេះអញ្ចឹងឧទាហរណ៍ថាខ្ញុំយករូបភាពណាមួយមកអត់បើកទេអត់ចេញទេអញ្ចឹងខ្ញុំរករូបភាពណាមួយចុះនេះអញ្ចឹងមើលនេះគ្រាន់ជាឧទាហរណ៍ណាអញ្ចឹងបើរូបភាពបងថតកាត់អីហើយស្អាតយើងយកទៅដាក់កន្លែងណាមួយមកឬក៏ជួនកាលរូបភាពជា logo អីចឹងទៅយើងទាញដាក់ខាងលើអញ្ចឹងទៅឧទាហរណ៍ថាបងធ្វើបែបអង្គការបងណាមួយអញ្ចឹងយើងមិនដាក់នៅលើខាងលើទីទេឲ្យដឹងថាបងមកផែនទីបងនេះបែបអង្គការបងឬក៏កន្លែងណាមួយจากទីព្រៃឬក៏ក្រសួងណាមួយគេត្រូវតែដាក់ជាប់ជាមួយ logo របស់គេហើយអញ្ចឹងយើងអាចទាញដាក់កន្លែងណាមួយទៅ អញ្ចឹងយើងអាច insert មក object ប៉ុន្តែយើងមិន create new ទេដោយសារមានហើយអញ្ចឹងយើងយកអីគេ create from file ហើយយើង browse មកខ្ញុំ browse មកហើយខ្ញុំទៅរកទីតាំងរបស់ខ្ញុំដាក់នៅ drive G នេះ training talk ថ្ងៃ10នេះ19ហើយមាន file មួយមក file អីគេនេះអូកំពុងបើកវាអញ្ចឹងតើបិទវាសិនណាបិទសិនមក OK អញ្ចឹងបើកក៏អត់ចេញដែរអញ្ចឹងយើងដាក់កន្លែងណាមួយបណ្ដាផែនទីនេះខ្ញុំគ្រាន់តែជាឧទាហរណ៍ណាបើថាយក file នឹងមកណានេះញ៉ាជួនកាលបើយើងចង់អីគេយើងចង់បាន frame នៅខាងក្រោមនឹងទៀតយើងដាក់ frame មកចង់បាន background ដាក់ background មកខ្ញុំចង់បាន background ពណ៌អីឥឡូវដាក់ពណ៌មួយឲ្យវាបាំង grid អីចឹងឲ្យវាស្អាតហ្នឹងបងប្អូនបាំងបាត់ប៉ុន្តែកន្លែងនេះយើងល្អមិននៅពេលណាខុសកន្លែងណាមួយបងគ្រាន់តែចង់កែវាទីក្រៅសិននេះមក double click លើវាមួយមករត់បើក file Word ឲ្យយើងមកឃើញទេឧទាហរណ៍ថាមិញ16ខ្ញុំលុបចោល10ត្រឹម10ប្រហែល10 14ចុះយើង save វាមួយឬក៏កែអីផ្សេងទៀតក៏បានដែរបិទវាចោលឃើញកែនៅក្នុងនេះឲ្យហ៎ឲ្យប៉ុន្តែបើមួយទៀតដូចខ្ញុំនិយាយចឹងខ្ញុំកាលទៅខ្ញុំមិនដែលខ្ជិលទៅអី insert អីខ្ញុំគ្រាន់តែ copy ចេះ select វាមក copy មកយកវាទៅ paste នៅកន្លែងនេះក៏ចេញដូចគ្នាដែរឃើញទេមិនចេញឥឡូវខ្ញុំបិទអានេះចោលវិញអាដើមនេះប៉ុន្តែយើង double click មកកែដូចអានោះមិញហ៎អត់ទេវាជា file ងាប់ជា graphic ងាប់បាត់ហើយវាលែង link នៅនឹង file អីគេ Excel ហ្នឹងហើយបើនិយាយអញ្ចឹងបើយើង insert វាល្អហ្មងនៅពេលណាដែលយើង double click ទៅកែទៅវារត់ទៅ file Excel ហ្នឹងវាកែឲ្យយើង save វាមកវាកែយើងប៉ុន្តែដល់ពេលយើង copy ធម្មតាហ្មង double click មកលែងកែវាជា file ងាប់ហ្នឹងខ្ញុំចង់និយាយចឹងយើងលែងកែដែរប៉ុន្តែយើងខ្ជិល insert អីយើងអាចធ្វើចឹងបាននៅពេលណាយើងថាវាត្រូវ100%ហើយហើយមិនមែនបានយើង insert បានតែអីគេ file អីគេ file Excel ហ្នឹងទេបងមើល create from file មានអីគេអាច insert file Acrobat Microsoft Equation មាន Microsoft Excel មាន Excel chart នេះអញ្ចឹងនៅក្នុង file នេះបងចង់ដឹងថាយើងអាច insert បាន file យើងកម្មវិធីអីខ្លះ PDF នេះ Acrobat ដែរបាទហើយមាន PowerPoint មានសម្រាប់អីខ្លះទៀតនេះមានច្រើននេះអញ្ចឹងវា support បាន file នេះទាំង Word page អីទាំងអស់នេះអញ្ចឹងវាយើងចង់ដឹងថាវា support នឹង file អីខ្លះអាច insert បានកម្មវិធីអីខ្លះចូលនៅក្នុងនឹងមកបងអាចមើលដែរអញ្ចឹង PowerPoint នេះយើងអាច insert ចូលបានដែរនេះនៅពេលណាឧទាហរណ៍ថាបងស្រាប់ដល់បងចង់ create វាភ្លាមឧទាហរណ៍ថានេះចង់ create new ហ៎នេះអញ្ចឹងវាឲ្យបើកដូចតែកន្លែងយើងវាយហើយទៅឯកសារហើយវារត់ចូលក្នុងវិញឬមួយក៏យើងវាយឲ្យហើយចាំ insert browse ទៅយកបានដូចគ្នាខ្ញុំលុបចោលវិញគ្រាន់តែជាឧទាហរណ៍ខាងទីយើងអត់មានលេខ UTM ហ្នឹងទេអញ្ចឹងខ្ញុំ insert មក insert legend កន្លែងនេះខ្ញុំអាច next វាសិនមក next សិនមកចាំកែតាមក្រោយក៏បានដែរ next ឲ្យចេញអស់សិនអត់យើងចូលអាចខ្វល់វាថាវាមិនឃើញនេះប៉ុន្តែខាងទីខ្ញុំហ្នឹងខ្ញុំដាក់2ត្រូវ legend ខាងលើមួយខាងក្រោមមួយអាខាងលើនេះខ្ញុំដាក់ legend ទៅ land view មួយឥឡូវខ្ញុំធ្វើអាខាងលើនេះមួយសិនណាបងនេះមានតែ land view ទេប៉ុន្តែបងមើលកន្លែងនេះមើលមកទាំងអស់ហ៎នេះឃើញមានមកច្រើនណាអញ្ចឹងយើងអាច property កែវាវិញបានឥឡូវបងមើលខ្ញុំសិនណានេះខ្ញុំអាច property កែវាបានគឺយើងចូលទៅក្នុង item នេះនៅក្នុង legend ហ្នឹងគឺច្រើនណាស់អញ្ចឹងគាត់មើលខ្ញុំសិនអញ្ចឹងខ្ញុំចង់បានតែអីគេ land use សិនមិនអញ្ចឹងប៉ុន្តែវាមកទាំងអីគេ building មកទាំងអីនេះអញ្ចឹងខ្ញុំអាចប្រើអីគេនេះខ្ញុំចុចលើវាមួយយ៉ាងមកខ្ញុំរុញវាទៅញ៉ាំណានេះ រុញទៅម្ដងមួយបើយើងចង់រុញមកអានេះទាំងអស់ឃើញទេមកទាំងអស់ហើយចាំយក land use នេះទៅតែមួយវិញប៉ុន្តែចាំដល់បងចាំដល់មកទាំងអស់ចេះចាំបងចុចលើ land use តែមួយនេះក៏ដោយបើចុចអានេះបានន័យថាមកទាំងអស់វិញហើយឃើញទេនេះសញ្ញារបស់គេអញ្ចឹងខ្ញុំអាចចុចមកទាំងអស់មកយក land use មកមួយវិញអញ្ចឹងខ្ញុំ OK មកសល់តែ land use មួយបាត់ហើយហើយថាខ្ញុំចង់ទាញ land use ហ្នឹងទៅដាក់កន្លែងណាមួយនេះដាក់លើនេះមួយដាក់ចោលណាមួយសិននេះបើយើងចង់បាន background ដូចគេនេះចង់បាន background គឺយើងចុចទៅលើវា property ដដែលអញ្ចឹងនៅក្នុងកម្មវិធីនេះគឺចេញតាម property ហើយខ្ញុំយកទៅក្នុងឲ្យតែដាក់ background ហើយនឹងដាក់ពណ៌គឺនៅក្នុង frame ទាំងអស់ចង់កែអក្សរកែពណ៌គឺនៅក្នុង frame គាត់ចាំកន្លែងហ្នឹងមួយមក property ហើយ frame យ៉ាកែពណ៌កែគេកែដាក់ background ដាក់ស៊ុំដាក់អីគឺនៅក្នុងហ្នឹងអញ្ចឹងខ្ញុំដាក់ background មួយមកឃើញទេនេះខ្ញុំយក background មួយមកនេះប៉ុន្តែខ្ញុំអាចយកពណ៌អីគេពណ៌ណាក៏បានថាខ្ញុំយកពណ៌លឿងនេះចុះមានស៊ុំអានេះមានស៊ុំណាហើយបើយើងចង់កែវានេះ style selector នេះ property មក change symbol ឃើញអត់ change symbol នៅលើនេះបានចង់យកពណ៌អីពណ៌អីឧទាហរណ៍ថាចង់បានដាក់ពណ៌លឿងនេះហើយ outline នេះ outline នេះគឺនេះខ្មៅនេះអញ្ចឹងចង់បាន outline ពណ៌អីផ្សេងអាចដូរមកចង់បានក្រាស់ស្ដើងគឺកន្លែងនេះអត់មានពណ៌ឧទាហរណ៍ចង់បាន background អត់បាន background ហើយបានស៊ុំនេះទៀតឬក៏ចង់បានពណ៌អីដាក់ពណ៌ហ្នឹងមកបាទប៉ុន្តែគាត់មើលគៀកអេអា frame អានេះបន្ទាត់វានេះគៀកនឹងអាប្រអប់នេះហ៎គៀកអត់ស្អាតទេជាប់ទេអញ្ចឹងយើងអាចឲ្យប្រអប់ហ្នឹងឃ្លាតចេញតិចមកនៅក្នុង frame ដដែល gap នេះ gap x នេះខ្ញុំដាក់5មក5មកបើចង់បានខែងកែង round ទៀតយើងដាក់ round មកនេះដាក់ round 4 5អញ្ចឹងទៀតមក round នេះមានន័យថាកែងបើអត់ចង់បានកែងទេយើងមិនដាក់ round ហ្នឹងទេស្រាប់ដល់បងថាដូចជាប៉ុណ្ណឹងដូចជាអត់សូវឃ្លាតទៀតយើងថែមមកស្រាប់ដល់បងថាដូចជាឃ្លាតពេកយើងឲ្យវាថយតិចមកអាកន្លែង gap ហ្នឹងណាបាទនេះអញ្ចឹងយើងអាច rename កន្លែងនេះមួយមកទី1អីយ៉ាខ្ញុំដាក់ថា land use 2002អញ្ចឹងទៅដោយសារវា2002នេះអញ្ចឹងកែកន្លែងនេះគាត់ធ្វើថាបញ្ហាអត់មានបញ្ហាទេកែកន្លែងនេះចង់ដាក់អីក៏បានដែរសក់ដើមវាយើងអាចចុចស្ដាំ property មកគឺនៅតែឈ្មោះ land use នេះដដែលទេឃើញអត់នេះនៅក្នុងកន្លែងនេះបងមើលទៅគឺកែកន្លែងនេះខ្ញុំចង់និយាយថាកែកន្លែងនេះគ្រាន់តែស្អាតសម្រាប់យើងព្រីមចេញទេអត់មានតាក់ទងនៅខាងក្នុងទេអត់តាក់ទងនឹងសក់ដើមទេចង់កែដាក់អីក៏បានដែរជួនកាលទៅផែនទីយើងសរសេរអក្សរកាត់ឬក៏វែងពេកឬក៏ខ្លីពេកគេមើលអត់យល់តែមកដល់កន្លែងនេះបើយើងអត់ edit ទេគេមើលអត់កើតទេមើលអត់យល់ទេហើយមាន underscore ស្អីនេះយើងអាចលុបចោលមកលុបចោលទៅវាអត់មានតាក់ទងនឹងសោះដើមទេដូចកន្លែងនេះមួយនេះសោះដើមនៅដដែលតានេះអាចមើលនៅកន្លែងនេះក៏បានដែរនៅតែ land use ដដែលតែមិន land use 2002ណានៅដដែលអត់មានប្រែប្រួលទេប៉ុន្តែដើម្បីដាក់ឲ្យចេញកន្លែងនេះគឺយើងចុចស្ដាំលើវាមក property នៅក្នុង item នេះហើយចុចលើវាមួយចេះមក style property general show layer name នេះចេញមកអញ្ចឹងតើតើគាត់ដឹងតួនាទីមួយថាអីគេ show layer name ហ្នឹងអីគេ layer name ហ្នឹងគឺកន្លែងនេះនេះឈ្មោះ layer name អញ្ចឹង show layer name គឺចេញកន្លែងនេះហើយកន្លែងនេះស្អីគេអាប្រអប់នេះអាប្រអប់ហ្នឹងគេឲ្យឈ្មោះថា item legend item អាប្រអប់នេះហើយអាដែលឃើញអក្សរខាងនេះគេឲ្យឈ្មោះថា label អញ្ចឹងបងអាច note ទៅលើនឹងទៅឃើញអានេះគឺឈ្មោះ layer name អាខាងនេះគឺ label អាប្រអប់នេះគឺ item legend អញ្ចឹងឧទាហរណ៍ថាយើងចង់កែកន្លែងណា កែ font ទៅលើបើចង់កែ font នេះ legend នេះកែនៅកន្លែងណាឃើញទេ legend ហ្នឹងគឺកែនៅកន្លែង legend នេះចង់លុបវាចោលបាទចង់ដូរវាទៅឈ្មោះអីផ្សេងក៏បានហើយចង់ដូរ font វាកន្លែងនេះឃើញចង់ដូរ font វានៅកន្លែងនេះអញ្ចឹងឧទាហរណ៍ថាបើចង់ដូរកន្លែងនោះមិញគឺយើងចូលនេះ item នេះចូលហើយយើង style property មកបើចង់កែកន្លែងនេះ layer name នេះឲ្យអាលេខអក្សរនេះតូចធំគឺនៅកន្លែង layer name នេះហើយវាមាន size វាមាន font វានេះ area font វាប៉ុណ្នេះអក្សរដិត grade style មិនឃើញទេអញ្ចឹងមើល label នេះគឺសម្រាប់អាខាងនេះអញ្ចឹងឃើញវាមាន font ច្បាស់លាស់របស់វាហ៎នេះ font size កន្លែងនេះអញ្ចឹងមួយមួយកែបានទាំងអស់ហើយប្រអប់នេះយើងអាចកែបានយើងអាចឲ្យវា tick បានគឺកន្លែងនេះប្រអប់នេះ tick ទៅកន្លែងនេះមួយមកដើម្បីកែប្រអប់ខាងមុខហ្នឹងយើងចង់បានកម្ពស់ប្រមាណបដោយប្រមាណទៅប្រមាណយើងវាយមកអញ្ចឹងកន្លែងណាក៏យើងចង់និយាយថាកន្លែងណាក៏យើងកែបានដែរអញ្ចឹងអា font អក្សរនេះយើងអាចកំណត់បានទាំងអស់ខ្ញុំចង់និយាយថាជួនកាលខាងទីនេះខ្ញុំទាញในដៃណាខាងទីខ្លះពួកបរទេសខ្សែនេះតែ font ហ្នឹងក៏ឲ្យស្មើគ្នាដែរអញ្ចឹងក៏យើងកំណត់កន្លែងហ្នឹងហើយឧទាហរណ៍ថាមួយទៀតយើងចង់ឲ្យជួនកាលទៅចៅដល់គាត់ថានេះទី1ដូចញឹកពេកដូចឃ្លាតពេកនេះអាកម្ពស់វានេះហើយអាអក្សរទៅអាចកន្លែងនេះឃើញគឺយើងធ្វើបានទាំងអស់គឺនៅកន្លែងនេះនេះមួយក្នុងនេះអត់ដឹងមួយណាគាត់តែគាត់ធ្វើតែមើលប៉ុន្តែខ្ញុំអាចធ្វើតែឲ្យបងមើល2 3 vertical នេះខ្ញុំដាក់អាចដាក់20មើលកន្លែងនេះអីគេ vertical អូឃើញកម្ពស់ទេគាត់ថាខ្ពស់ពេកខ្ញុំដូរមកវិញគ្រាន់តែតេស្តមើលទេចុះពីអក្សរមួយទៅអក្សរមួយតែអានេះមួយទៀតមើលអានេះអីគេអូអញ្ចឹងតែមានពីរខាងក្រោមនេះជា vertical ហើយនិង horizontal អាកន្លែងនេះប៉ុន្តែវាដាក់ឈ្មោះអីគេ patch and label អញ្ចឹងមានប្រមាណផ្សេងទៀតនៅខាងលើនេះបងអាចចាំយកទៅតេស្តមើលនៅផ្ទះខ្លួនឯងអញ្ចឹងយើងដាក់ធំមើលទៅអានោះប្រើគ្រូលេខគេតោះនេះបងអញ្ចឹងសល់ប្រមាណខាងលើនេះទុកឲ្យបងនេះស្រាវជ្រាវខ្លួនឯងព្រោះវាមានច្រើនណាស់នៅលើនេះអញ្ចឹងតែពីសំខាន់មិញប្រាប់ហើយណាកម្ពស់មួយនិងទទឹងមួយយើងអាចកែបានប្រើស្រួលពីណាទៅណាបាននេះខ្ញុំទាញបណ្ដាមួយទៀតច្បាស់សិនមួយទៀតអាកន្លែងនេះម្ដងខាងក្រោមនេះអញ្ចឹងខ្ញុំអាច insert មួយទៀតមក legend មួយទៀតមកប៉ុន្តែមកទាំងអស់ land use យើងមានហើយត្រូវទេយើងដកវាចេញមួយវិញមកបាទឲ្យវាចេញសិនមកហើយខ្ញុំមើលសិនទី1ខ្ញុំដាក់ទៅលើអីគេ building ប៉ុន្តែឥឡូវអត់ចេញឈ្មោះទេឃើញអត់អត់ចេញឈ្មោះ building ទេអញ្ចឹងយើងអាចចុចទៅលើ icon នេះមកចុចទៅលើ building នេះមួយ style property general ធីកវាមួយមកអូខេដាក់ម្ដងមួយម្ដងមួយហើយមួយទៀតទៅលើអីគេ river ធីកមួយមកហើយមួយទៀតទៅលើ road ដើម្បីឲ្យចេញណាចុចលើវាសិនណាมัน style ចុចទៅលើវាបានន័យថាយើង activate ទៅលើវាបានន័យថាយើងប្រើវានេះហើយចង់ទៅលើទៅក្រោមមួយណាទៅលើត្រូវជួហ៎អូត្រូវគ្នាបើអត់ត្រូវទេយើងអាចប្រើកន្លែងនេះឃើញអត់ទៅលើទៅក្រោមបានឬក៏អានេះទៅលើផុតអានេះមកក្រោមផុតអញ្ចឹងថតថា village ហ្នឹងវានៅក្រោម building នេះយើងដាក់ក្រោម building នេះមកនេះប៉ុន្តែមានអក្សរមួយចំនួនវានៅ underscore នេះឃើញអត់អញ្ចឹងយើងដោះ underscore ចេញទៅឈ្មោះគ្រាន់តែកែកន្លែងនេះអត់បញ្ហាទេហើយឈ្មោះណាមើលអត់យល់ទៀតអាចកែមក building school temp river road នេះប៉ុន្តែត្រូវជួហ៎ត្រូវកន្លែងនេះត្រូវអស់ហើយប៉ុន្តែពេលខ្លះឧទាហរណ៍ថាស្រាប់មកដល់យើងអាចដាក់មួយ column កែទេចែកជា2ឬក៏3 column គឺថាមិនមែនតែមួយជួរទេណាគឺថាយើងចែកពី3ជួរទៅធ្វើម៉េចទៅអាហ្នឹងខ្ញុំចេះសួរឲ្យឆ្លើយតែអញ្ចឹងយើងអាចឲ្យវាទៅជួរណាមួយក៏បានដែរនេះ place in new column អត់ឃើញទេអូបណ្ណៃឧទាហរណ៍ថានេះ column 2 column ប៉ុន្តែឃើញចេះស្អាតដែរអត់ស្អាតទេវាចែកអា building នឹងជា2វ៉ាត់ហើយមួយទីមួយវែងនេះអត់អញ្ចឹងស្អាតដែរអញ្ចឹងអត់បានប្រើកន្លែងហ្នឹងទេណាមើលខ្ញុំសិនណានេះខ្ញុំគាត់តេស្តឲ្យមើលជួនកាលគាត់ប្រើកន្លែងហ្នឹងគឺអត់កើតទេអញ្ចឹងយើងឲ្យមួយវិញសិនមកឥឡូវនេះចង់ឲ្យ column river នេះទៅ column ទី2ចុចលើ river មក place in new column ឃើញទៅមួយ layer ហ្មងឃើញអញ្ចឹងចង់ឲ្យ road នេះមក column ខាងលើនេះមួយទៀតគ្រាន់តែចុចទៅលើ road នេះមក place in new column ទៀតមកវាទៅជា3 column ហើយបាត់ហើយឃើញអត់មានដាក់ថា3 column ទេណាចង់បាន column ណាទៅមួយចុចលើវាហើយ place in new column column ទៅជួរឈរថ្មីមួយទៀតជួរឈរថ្មីមួយទៀតមិនមែនថាឲ្យវាចែកជា2ជា3ទេអត់ទេអញ្ចឹងចង់មកដើមតែមួយវិញគ្រាន់តែចុចលើ river មួយមកដោះវាមួយមកចុចលើ road មួយទៀតមកដោះវាមួយមកប៉ុន្តែមុននឹងដាក់ត្រូវចុចលើវាសិនតែបើអត់ដាក់ចេះទេចុចលើចេះចាំដល់មក place new column នៅដដែលចុះបើអា building នេះយើងអត់ចុចហ្នឹងស្មើនឹងមកថានៅលើ building នេះ building នឹងនៅ column ទី1មាននៅ column របស់វាដដែលដាក់អត់មានន័យដដែលចង់ដាក់តតែអាចចេះនេះតតែទី2នេះទី3ទី4នេះដាក់ទៅចេញទៅអត់ចង់បាន road មក road ទៅ column មួយទៀតហើយអញ្ចឹងគាត់ថាខ្ញុំអត់ចង់ទេខ្ញុំឲ្យវាមក column នេះវិញទាញឲ្យវាទូបន្តិចចង់ដាក់ background ចង់ដាក់អីគេដាក់ស៊ុំហ៎ frame យើងអាចដាក់ border មកគៀកអីគៀកពេកយើងអាច gap ដែរមកចង់បាន round ដាក់ round ទៀតមកនេះអញ្ចឹងទាញមកខ្ញុំលុបអានេះចោលវិញទៅខ្ញុំអាចយើងអាចធ្វើឲ្យនេះគ្រាន់តែបដោះអក្សរទៅលើទាញទៅលើសិនខ្ញុំដាក់ចោលសិនហើយចាំចុងក្រោយចាំយើងសេរីម្ដងហើយមកនេះខ្ញុំទាញសិនខ្ញុំដាក់ចោលសិនណាចុងក្រោយខ្ញុំសេរីឡើងវិញព្រោះយើងសេរីឥឡូវគាត់ដូចគាត់ថាអញ្ចឹងសេរីឥឡូវក៏ពិបាកដែរទីទៅទីមករត់វិញហ្នឹងអញ្ចឹងចុងក្រោយចាំយើងសេរីវាស្អាតគ្រាន់ដាក់វាចោលសិនអញ្ចឹងយើងអាច insert data frame នេះចុះគាត់មើលនេះកន្លែងនេះនិង symbol នេះដូចគ្នាហ៎ដូចគ្នាអញ្ចឹងអានេះក៏អីគេ data frame មួយដែរប៉ុន្តែឈ្មោះវាឈ្មោះថាអីគេ layer default របស់វាមក symbol វាគឺ layer ហ្នឹងហើយសម្រាប់ផ្ទុកអីគេ layer ទាំងអស់នេះ add ចូលមកអញ្ចឹងអានេះក៏ផ្ទុក layer ដែល add ចូលមកដែរមិនអញ្ចឹងបងបើពណ៌ដូចគ្នាហ្នឹងអាមួយផ្ទុក layer អាមួយក៏ផ្ទុកដែរប៉ុន្តែបើថាយើងចង់កែឈ្មោះវានេះក៏ចុចវាយឺតម្ដងនេះទៅឬក៏ F2 ទៅក៏កែបានដែរខ្ញុំដាក់ថា location diagram អញ្ចឹងទៅឧទាហរណ៍ថាផែនទីគាត់និយាយពីអីមួយទៀតដាក់ឈ្មោះមកឬក៏អត់ដាក់ឈ្មោះក៏បានដែរកន្លែងហ្នឹងអត់សំខាន់ទេប៉ុន្តែខ្ញុំសួរចេះវិញបើកន្លែងនេះផ្ទុក layer អានេះក៏ផ្ទុក layer ដែរអញ្ចឹងដល់ពេលនេះវាចេញមកនេះខ្ញុំទាញដាក់កន្លែងណាមួយមកឃើញអត់អញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ add layer ចូលអញ្ចឹងមិនដឹងថាចូល frame មួយណាឃើញអត់វាមានដល់ទៅ2ណោះអានេះមួយអានេះមួយនេះមួយនេះមួយប៉ុន្តែគាត់មានឃើញភាពខុសគ្នាហ៎ពីរនេះមិនវិញណាក្រុមអក្សរដិតជាងឃើញហ៎អាក្រុមអក្សរដិតអញ្ចឹងខ្ញុំ add data ចូលមកនៅនេះខ្ញុំមានអីគេទិន្នន័យក្រុងពិសេសនោះហើយនឹងឃុំជើងគោហ្នឹងអញ្ចឹងខ្ញុំ add ទិន្នន័យនឹងចូលមកសាកមើល នៅក្នុង shape file នេះខ្ញុំ add ទី1 province នេះហើយខ្ញុំ add មួយទៀតដាក់គុំជើងគោហ្នឹងមកបានដឹងថាគុំជើងគោហ្នឹងនៅចំកន្លែងណាអញ្ចឹងយើងឲ្យអាគុំជើងគោហ្នឹងពណ៌អីផ្សេងមួយមកហើយយ៉ាត់ទៅដល់ទាញគុំជើងគោនៅក្រោមចេះហ៎ដោយសារវាមានផ្ទៃអញ្ចឹងយើងឲ្យអានេះកុំមានផ្ទៃទៅមើលអាគុំជើងគោហ្នឹងឃើញវិញហ៎ឃើញអត់អញ្ចឹងឯងឲ្យវានៅខាងក្រោមចេះមកស្រួលអូអានេះខេត្តទេខេត្តទេយើងអាចកុំយកខេត្តអីយើងយកស្រុកទៅនេះស្រុកទៅយើងអាច remove ខេត្តចោលណាព្រោះស្រុកនិង boundary ខេត្តវាប៉ុនគ្នាស្រុកវាចែកទៀតណានេះទាញមកក្រោមមកហើយដូរវាមកឥឡូវនេះ add ស្រាប់ដល់ធ្លាក់ខាងក្រោមរហូតអញ្ចឹងបើយើងចង់ខាងទៅលើខាងលើហ្នឹងកើតដែរមិនកើតទេមិនអញ្ចឹងបង add មកជាប់ក្រោមរហូតនៅពេលណាដែលយើង insert data frame ថ្មីមួយមកគឺវា activate បានន័យថា activate ទៅលើនេះ activate គឺពណ៌ខ្មៅហើយនេះអញ្ចឹងបើយើង activate ទៅខាងលើវិញទៅវាទៅដិតទៅលើពណ៌ខ្មៅអញ្ចឹងប្រយ័ត្នមានពីរ data frame តែម្ដង activate ទៅលើខាងក្រោមចាំ activate ទៅលើខាងក្រោមគាត់ស្រែកថាអី scale នេះធំម៉េះដល់ទៅ2លានជាងម៉ាត់ហើយ scale របស់ខ្ញុំមិនក៏មកតាមប្រហែល150,000ហ្នឹងចាំរបស់គាត់ឡើងទៅដល់2លានជាងមិនមែនទេដោយសារ activate ទៅលើខាងក្រោមទៅវាធំមួយខែណោះអញ្ចឹងវាចេញ scale ហ្នឹងធំហ្នឹងអញ្ចឹងយើង activate ទៅលើវិញទៅនេះអញ្ចឹងបានថាយើងប្រើខាងលើវិញដែរឬមួយទៀតចង់ប្រើខាងក្រោមមិនបាច់ activate ក៏បានដែរចុចស្ដាមលើវាមក add data មកអានឹងយើងប្រើលើដដែលតែយើងគ្រាន់តែ add data ចូលខាងក្រោមបានដូចគ្នាអញ្ចឹងខាងលើនេះក៏យើងអាច add ចឹងបានដែរមិនបាច់ចុចសញ្ញាលេខបូកនេះ add data ក៏បានចុចស្ដាំមក add data មកក៏បានដែរប៉ុន្តែអ្វីដែលយើងនៅពេលណាដែលយើង insert data frame ថ្មីមួយមកគឺវា activate ទៅលើអាថ្មីហ្នឹងដែរអញ្ចឹងគាត់ insert មកគឺធ្លាក់ទៅលើអាថ្មីហ្នឹងមកអញ្ចឹងខ្ញុំអាចទាញវាទៅដាក់កន្លែងសាបចោលសិនទៅហើយខ្ញុំដាក់អីគេខ្ញុំវាយអក្សរមួយទៅវាយអក្សរមួយខ្ញុំគ្រាន់តែចុចវាមកចុចវាក្រៅមួយសិនមកដូរ font វានេះមកដាក់12អីចឹងទៅហើយខ្ញុំដាក់ថា location diagram អីទៅកន្លែងនេះគ្រាន់តែមានន័យថាម៉េចគាត់មានន័យថាជួនកាលទៅយើងបង្ហាញថាផែនទីនេះលើធំជួនកាលគេអត់ដឹងថានៅចំកន្លែងណាខេត្តឬចំកន្លែងណាស្រុកហ្នឹងទេអញ្ចឹងបើយើងបញ្ជាក់ថាអូនេះវាឃុំជើងគោហ្នឹងនៅដុំនេះនេះអញ្ចឹងគេមើលទៅគេដឹងលឿនអញ្ចឹងផែនទីមួយចំនួនដែលខ្ញុំធ្វើទៅគឺខ្ញុំច្រើនតែដាក់កន្លែងហ្នឹងមានអត់នេះឬក៏មើលទៅលើផែនទីនេះក៏បានដែរនេះឃើញអត់អញ្ចឹងគឺនេះទីតាំងដីសម្បទានមួយហ្នឹងគឺនៅក្នុងស្រុកឆែបប៉ុន្តែនៅចំកន្លែងនេះឃើញអត់អញ្ចឹងមើលទៅលឿនណាអញ្ចឹងបើយើងមើលតែខាងលើនេះអត់ដឹងថានៅកន្លែងណាទេមិនដឹងថានៅក្នុងព្រះវិហារហ្នឹងតែម្ដុំកន្លែងណាបើយើងមើលទៅកន្លែងនេះអូម្ដុំកន្លែងនេះនេះគឺអញ្ចឹងគាត់ថាគឺឲ្យយើងមើលទៅចំទីតាំងកន្លែងណាអត់ដឹងដូចយើងមានខេត្តមួយដែលនិយាយពី project location យើងនៅកន្លែងណាយើងដាក់មួយទៅអញ្ចឹងគេមើលទៅអូចំកន្លែងនេះនៅចំកន្លែងនេះខេត្តនេះហ៎បើរបស់យើងធំទៀតយើងចង់ដាក់ស្រុកមួយដាក់ទូទាំងប្រទេសមួយទៀតដាក់ខេត្តមកដាក់ទីតាំងហ្នឹងមកដល់យើងដាក់នៅក្រាស់តិចទៅយើងឃើញកន្លែងនៅកន្លែងណាប៉ុន្តែដោយសារខ្ញុំចង់បានព្រះវិហារខ្ញុំកាត់ព្រះវិហារចេញមកហើយទៀតនឹងប្រាប់ថាយើងធ្វើម៉េចមិនបានកាត់ចេញមកខ្ញុំកាត់ព្រះវិហារយកមកតែមួយព្រោះមកទាំងអស់ហើយកាត់ហ្នឹងធ្វើម៉េចអញ្ចឹងតទៅមុខទៀតអញ្ចឹងយើងនៅខ្វាយទៀតដូចជាចិត្តអស់ហើយអញ្ចឹងនៅខាងនេះកំពង់ศิលាហ្នឹងមិនបងអូអក្សរនៅលើនេះហ៎អូចង់អក្សរអីហ៎ចង់អក្សរចេញគ្រាន់តែចុចស្ដាំលើយើងដាក់ label ហ៎ ចង់កៀង property មកអត់ទេ label symbology ហ្នឹងដាក់ឲ្យចេញពណ៌មួយមួយប៉ុន្តែដើម្បីឲ្យចេញឈ្មោះនេះទីកន្លែងនេះមួយហើយយើងយកទៅតាម district name នេះ font ចង់ដូរគាត់ចង់ដូរ font size អក្សរពណ៌អីនេះដែលដូចធំពេកធំពេកកន្លែងហ្នឹងអាចបន្ថយ font តិចមកកុំឲ្យវាស្កាស់ពេកប៉ុន្តែកន្លែងខ្លះវាចេញដដែលដដែលតិចទៀតខ្ញុំឲ្យនឹងបងចេះមើលថាចុះបើចង់លុបដោយសារកន្លែងនេះលុបចោលខ្លះហ្នឹងហើយដោយសារនេះតែគ្រាន់យើងដាក់សិនគ្រាន់ជាឧទាហរណ៍ដាក់សិនណាបាទហើយដល់គ្រាន់តែបងចុចកន្លែងហ្នឹងភ្លាមវា activate បាត់ហើយឃើញអត់គ្រាន់តែចុចស្ដាំនៅខាងក្រោមនេះវា activate នៅលើនេះបាត់ហើយអញ្ចឹងអាចបើចង់បានអក្សរដូចជាដាច់អក្សរឲ្យបានមកវាណាយើងវាយអាហ្នឹងវាយមកនេះអញ្ចឹងវាយតាមផែនទីហ្នឹងមកវាយដាក់កន្លែងនេះមកខ្ញុំខ្ជិលវាយមកទៅនេះដល់ពេលគាត់ហ្នឹងហើយគាត់ទៅសេមកទៅសេមានអីខ្លះ building ស្អីហ្នឹងមកបានមកពីខាងណាហើយដល់ពេលកន្លែងនេះពេលយើងធ្វើផែនទីចប់ចេះview data frame property ជប់ខ្ញុំមើលសិននេះ data frame នេះហើយនេះនៅក្នុង extend ណាយើងអាចយក fix scale តោះណាចាំខ្ញុំចុចឲ្យមើលម្ដងទៀតគឺយើងចូលទៅក្នុង view data frame property នៅក្នុង data frame extend នេះយើងយកមក fix scale នេះ 150,000 ហ្មងអញ្ចឹងយកប៉ុណ្្នឹងណាគឺអូខេមកបងមើលកន្លែងនេះវាយឡើងកើតទេណាហើយ zoom tool នេះ toolbar ឈ្មោះថា tool នេះអាកន្លែង zoom អី zoom ឡើងកើតទាំងអស់បើទាញបានឃើញទេទាញទៅណាក៏បានដែរប៉ុន្តែឲ្យរីករួមនេះដែរអស់ហើយបិទបានលែងឲ្យដឹងហើយលែងប៉ុន្តែតែថ្ងៃក្រោយយើងចង់ខែវិញញ៉ាត់ខែអត់កើតបើចង់កែវិញជួនកាលទៅមិនបាច់ចុចកន្លែងនេះក៏បានវាស្មើនឹងយើងចុចស្ដាំលើនេះ property ស្មើគ្នាប៉ុន្តែខ្ញុំចុចកន្លែងនេះដោយសារវាមានឈ្មោះបើយើងទៅដល់ថាចុចស្ដាំលើ data frame អត់ដឹងកន្លែងណាឡើយអញ្ចឹងយើងអាចចុចស្ដាំលើនេះចុចស្ដាំលើនេះស្មើនឹងអីគេគឺ view data frame ហ្នឹងហើយគឺកន្លែងនេះគេហៅថា data frame property ដូចគ្នាអញ្ចឹងនេះយើងយកឲ្យគេវិញ auto វិញទៅ auto វិញទៅឡើងអីវិញអញ្ចឹងថ្ងៃក្រោយបើយើងដាក់ fix scale ឲ្យតែយើងមើលកន្លែងនេះបិទដូចមិញណាគឺបានន័យថាជាប់ fix scale ហើយអញ្ចឹងទិន្នន័យការគាត់ឲ្យមកពីគេមកជាប់កន្លែងហ្នឹងកែអត់កើតអូជាប់ fix scale ដូរវិញគាត់ឲ្យ auto វិញមកប៉ុន្តែ 9.3 ខុសកន្លែងហ្នឹងបន្តិចអត់មែនអញ្ចឹងទេកន្លែងនេះដាក់ fix scale ហើយមាន fix scale នៅលើនេះ fix scale ហើយកែកន្លែងហ្នឹងមកចូល extend ហ្នឹងទៀតទេខុសគ្នាបន្តិចអញ្ចឹងប៉ុណ្្នឹងគឺយើងគឺកែឡើងហើយចាំខ្ញុំប្រាប់តាមក្រោយអញ្ចឹងដើម្បីឲ្យដាក់ឲ្យស្មើបានតោះតែយើង zoom វិញចេះប៉ុន្តែបើយើងអត់ដាក់កន្លែងហ្នឹងក៏បានដែរគ្រាន់ថាវាអត់ស្អាតខ្ញុំគាត់ខ្ញុំនិយាយអញ្ចឹងអត់ដាក់ក៏បានដែរអត់ដាក់ខុសហ៎មានខុសអីគ្រាន់តែអាមកខាងមកគ្រាន់តែបើយើងអត់ដាក់អា margin ហ្នឹងទេគ្រាន់តែខាងនេះនិងខាងនេះយើងទាញនៅដៃវាអត់ស្មើគ្នាខាងលើក៏អត់ស្មើគ្នាដែរអញ្ចឹងដើម្បីឲ្យស្មើគ្នាបានតោះតែយើងយកនេះ zoom in នេះបោះ layout ហ្នឹងមក zoom មកធំមកឃើញវាអានេះ1សង់ទីម៉ែត្រ1សង់ទីម៉ែត្រទេឃើញអត់នេះអញ្ចឹងយើងចង់ឲ្យសល់ចុងក្រដាសប្រមាណខាងនេះសល់ប្រមាណប៉ុណ្នេះឧទាហរណ៍ថាខ្ញុំដាក់5អីចឹងទៅខ្ញុំតេស្តមើលសិន5ខ្ញុំអាចដាក់ចូលក្នុង6អីបានទេខ្ញុំអាចតេស្តមើលសិនខ្ញុំទាញវាមើលអូបានអញ្ចឹងមួយលើមួយសាកមើលពេល print មកសល់ប៉ុណ្នេះឃើញអត់ឬមួយក៏គាត់ថាគៀកនេះយើងសម្រាប់យើងគូសុំណាមួយនេះអាខាងក្នុងនេះមួយសម្រាប់យើងដាក់នេះ layout នេះ ឃើញអត់អាខាងក្រៅនេះសម្រាប់យើងគូសុំព្រោះនេះមិនមែនសុំណាចុងកណ្ដាលណាអញ្ចឹងសុំដល់យើងគូមួយទៀតអញ្ចឹងខ្ញុំយក5 6ឧទាហរណ៍ថាមិនមែនតិចសម្រាប់5 6ហ្នឹងទេឧទាហរណ៍ថាគាត់ថាអូដូចសល់ចុងកណ្ដាលហ្នឹងដូចធំពេកយើងក៏រួមចូលនេះទៅឬមួយក៏គាត់ថាអាកន្លែងហ្នឹងដូចគៀកពេកយើងដាក់មួយទៀតទៅ7អីហ្នឹងទៅឃើញអត់តោះហ្នឹងនិយាយជួនកាលទៅកន្លែងខ្លះយើងសម្រាប់យើងកឹបកដាស់អញ្ចឹងយើងដាក់ឲ្យចូលប្រហែលសង់ទីម៉ែត្រនេះមកយើងកំណត់មកអញ្ចឹងតម្លៃហ្នឹងខ្ញុំចង់និយាយថាតម្លៃហ្នឹងខ្ញុំដាក់ហ្នឹងវាមិនមែនតិចនេះទេសម្រាប់ standard ទូទៅទេគឺសម្រាប់ខ្ញុំធ្វើតេស្តថាខ្ញុំដាក់ប៉ុណ្្នឹងថាឃើញស្អាតតែគាត់ថាប្រហែលស្អាតគាត់ដាក់ប៉ុណ្្នឹងទៅប៉ុន្តែយើងគួរតែដាក់អីគេឲ្យស្មើគ្នាឧទាហរណ៍ថាខ្ញុំដាក់កន្លែងនេះប្រហែលមិញ5ហ្មងនេះអញ្ចឹង6ខ្ញុំយក6ដូចគ្នាមកហើយអាខាងលើនេះខ្ញុំដាក់5អីចឹងដែរមកខាងលើ2ឃើញទេ2នេះអញ្ចឹងយើងទុក2មក2 3 4 5អញ្ចឹងយើងមិនបាច់ដាក់មួយទៀតទេដោយសារអីគេកន្លែងនេះចំណងជើងឃើញអត់អញ្ចឹងវាមានបានទាញណាតទាញមកផុតចេះពេលអញ្ចឹងយើងដាក់តែមួយមកបានហើយអាខាងក្រោមយើងដាក់តែមួយអីដែរមកនេះដាក់មួយមកដើម្បីឲ្យយើងទាញស្មើគ្នាអញ្ចឹងដល់ពេលទាញទៅជាមួយខ្ញុំទាញវារត់ snap ឆក់ឲ្យយើងហ្មងនេះឃើញទេបើទៅជាប់កន្លែងនេះហ្មងមកផុតចេះហ្មងអត់មានអញ្ចឹងផុតចេះហ្មងបើមកកន្លែងនេះប្លុកចូលកន្លែងនេះបាទប៉ុន្តែអត់ដាក់កន្លែងហ្នឹងទេត្រូវចូលក្នុងអានេះណានេះចូលក្នុងនេះអញ្ចឹងឧទាហរណ៍ថាខ្ញុំយកប៉ុណ្ណឹងខ្ញុំយកប៉ុណ្ណឹងចុះអញ្ចឹងខ្ញុំ zoom មកខ្ញុំចាប់ដើមសម្អាតវាមកខ្ញុំទាញអានេះឡើងលើអីតិចចឹងទៅលើប៉ុន្តែកុំឲ្យគៀកអានឹងពេកមិនចឹងគៀកខ្ញុំអាចដាក់ចេះតិចមកខ្ញុំរុញអានេះឡើងលើទៀតទៅហើយខ្ញុំចុច shift ឲ្យជាប់មកខ្ញុំឲ្យវាចំកណ្ដាលឃើញអត់ center មកនេះឃើញវាចំកណ្ដាលឃើញអត់ហើយខ្ញុំអាចលើកអានេះឲ្យមកផុតនេះមកខ្ញុំចង់អានេះចំកណ្ដាលខ្ញុំចុច shift មកចុច shift ហើយចុចអីយ៉ាចុចខាងលើមួយចុច shift ខាងក្រោមចុចស្ដាំ align center មកអានេះដូចជាវែងពេកហើយជន់លេខ grid ហើយឧទាហរណ៍ថាកន្លែងនេះខ្ញុំអត់បានវាយអក្សរទេអញ្ចឹងគាត់វាយអក្សរទាំងអស់មកឃើញអត់អញ្ចឹងកន្លែងនេះឧទាហរណ៍ថាចង់ឲ្យវា3ស្មើគ្នា distribute នេះ horizontal ចែកប្លោះ3ស្មើគ្នាតោះណាយើងអាចឲ្យវាអញ្ចឹងគឺយើងមិនមែនធ្វើដៃទេឃើញទេវាលក្ខណៈអូតូម៉ាទិកទាំងអស់ពីមួយទៅមួយប៉ុន្តែដៃក៏បានដែរឃើញខ្ញុំហ៎យើងមកឲ្យចន្លោះនេះស្មើគ្នាខ្ញុំអាចប្រើវាស្មើគ្នាអញ្ចឹងមិនមែនតែប្រឡោះទេខ្ញុំការអាមួយនេះទៀតស្មើគ្នាទៀតហើយជួនកាលយើងអាចឲ្យអាពីរនេះស្មើគ្នាទៀតក៏បានដែរនេះ make the same size មកប៉ុនគ្នាទៀតឃើញអត់ដល់វាមែនតើទៅបណ្ដាជួនកាលទៅលក្ខខណ្ឌខ្លះក៏វាស្មើគ្នាលក្ខខណ្ឌខ្លះក៏វាមិនអាចស្មើគ្នាបានដែរព្រោះចង់ឲ្យស្មើគ្នាយើងអាចឲ្យលើគ្នាបានបងអញ្ចឹងទាញប៉ុណ្ណឹងឧទាហរណ៍ថាហើយអាចមើលកន្លែងនេះទីទៀតមកអីយ៉ាឲ្យវាស្មើគ្នាមកទាញមកកន្លែងណាមួយទៅវាទៅលឿនបើចង់អត់ឲ្យទៅលឿនទេចុច shift បានទៅតិចនេះហើយចុងក្រោយដើម្បីបានប្រអប់សងខាងគឺខ្ញុំយកនេះ box rectangle នៅក្នុង draw នេះហើយ draw នេះបើបកម៉ាស៊ីនរបស់បងមិនវងគឺអត់ទាន់មានទេតោះតែបងចុចទៅក្នុង customize toolbar យកពាក្យថា draw បានចេញមកបើមានហើយក៏មានទៅបើអត់ទាន់មានចូលកន្លែងមិញអត់មានហើយខ្ញុំយក rectangle មកគូម្ដងទៀតមកនេះគូខាងមកវាមានផ្ទៃយើងមិនឲ្យមានផ្ទៃមកឆេងមកកន្លែងនេះ no មកប៉ុន្តែយើងយកអានេះអាចដិតតិចទៅហើយយើងយកអាចឲ្យ border យើងឲ្យក្រាស់ឲ្យតិចទៅមួយកន្លះអីចឹងទៅអញ្ចឹងគឺបានសុំមកអញ្ចឹងខ្ញុំឲ្យមើលម្ដងទៀតយ៉ាត់អត់តន់កន្លែងនេះ អញ្ចឹងអាខាងក្រៅនេះគឺអាខាងក្នុងគឺសម្រាប់ខាងក្នុងអាខាងក្រៅគឺសម្រាប់យើងគូប៉ុន្តែគឺយើងនឹងគូអា rectangle នេះបានតោះតែចុងបញ្ចប់តចុងបញ្ចប់ទេចាដល់បង select ចង់កែអីមួយឃើញអត់វាដោយខាងក្រៅនេះដោយតែអាប្រអប់នេះក្នុងនេះតោះតែចុចមួយទៀតបានចំចាដល់យើងចង់កែមិនបងអត់ដឹងចង់កែមួយនេះចុចទៅ property កែតែប្រអប់ហ្នឹងឯងអញ្ចឹងអាហ្នឹងគឺចុងក្រោយបានយើងគូអញ្ចឹងបានប៉ុណ្្នឹងហើយអត់ទាន់បានជានេះទេណាអត់ទាន់ចប់ទេបើប៉ុណ្ណេះតតែផ្ញើស្អីស្អីទៅឲ្យគេទាំងអស់យកកម្មវិធីគេទៀតអញ្ចឹងចុងក្រោយធ្វើម៉េចឲ្យបានជារូបភាពចេញជា JPEG ដើម្បីឲ្យបានជា JPEG គឺយើងចូលទៅក្នុង file export map export map ហើយយើងរកទីតាំងដាក់អញ្ចឹងគាត់មួយចំនួនច្រើនតែ export ហើយគាត់មិនសួរខ្ញុំដាក់នៅណាខ្ញុំមិនតែដឹងដាក់នៅណាអញ្ចឹងរកទីតាំងខ្លួនឯងរកទីតាំងដាក់ខ្លួនឯងថានៅកន្លែងណាអញ្ចឹងយកដាក់នៅក្នុងលំហាត់ទី1ដដែលមកនេះប៉ុន្តែយើងអត់យកជា file EMS ហ្នឹងឯងយើងអាចយកជា PDF ក៏បានអញ្ចឹងយកខ្ញុំយកជា JPEG មក PDF ខ្លាចវាពិបាកត្រង់គេអត់មាន Acrobat បានបង្កើតអញ្ចឹងយកជា JPEG មកកុំព្យូទ័រណាកុំហៅកើតដែរប៉ុន្តែ resolution កន្លែងនេះយើងអាចយកចន្លោះពី200ទៅ300មកខ្ញុំអាចយក200មកជួនកាលខ្លះគាត់ថាចុះបើយកឲ្យធំនេះទៀតទៅ500ទៅបានទេបានចង់យក1000ក៏បានដែរប៉ុន្តែនៅពេលក្នុងកម្រិតណាមួយ200ហ្នឹងច្បាស់ប៉ុណ្ណឹងយើងយក500ក៏ច្បាស់នៅប៉ុណ្ណឹងដែរយក1000ក៏ច្បាស់នៅប៉ុណ្ណឹងខ្ញុំចង់និយាយថាភាពច្បាស់វាអស់ហើយប៉ុន្តែ space វាគុណនឹងប្រហែល5ដង10ដងចារបស់គេចេញមក5មេរបស់គាត់លេង50មេរូបភាពនឹងបើកទៅវាមិនដឹងថាបើកទាំងបានឃើញទេហើយភាពច្បាស់វានៅដដែលណាអា50មេ send តាម mail បានទេអត់បានទេចាពី3មេនេះយើងអាច send បានឃើញអត់ខ្ញុំចង់និយាយម្ដងទៀតថាជាក់ម្ដងទៀតអាកន្លែង resolution នេះយើងអាចយកប្លុកពី200ទៅ300 A0 ក៏យើងមើលឃើញច្បាស់ដែរយកលើសនេះគឺខ្ញុំនិយាយបានទេបានប៉ុន្តែភាពច្បាស់វាលែងច្បាស់ទៀតអីប៉ុន្តែអា space របស់វានេះគាត់ឃើញកន្លែងនេះជាមួយខ្ញុំបន្ថយវិញអានេះ4000និង5000ណាខ្ញុំបន្ថយមក200វិញ1000គុណនឹងនេះអាចចេញមកត្រឹម4មេអីចឹងទៅប៉ុន្តែខ្ញុំដាក់ក្នុងនេះអូប៉ុន្តែមានមួយហើយឯងអញ្ចឹងខ្ញុំដាក់កតុយអីផ្សេងអញ្ចឹងទៅថ្ងៃហ្នឹងថ្ងៃប៉ុន្មាន26អីចឹងទៅដាក់កតុយក្រោយ26 01 13អីចឹងទៅកុំឲ្យជន់របស់គេចាស់ណាដោយសារអញ្ចឹងខ្ញុំបើកមើលប្រហែលមេនេះអូតែមួយមេជាងណា200មួយមេជាងជួនកាលទៅបើរូបខ្លះរៀងធំដូច5មេឬក៏លើស5មេគាត់អាចចូលក្នុង Photoshop save as វាថ្មីមកយកអាកន្លែង quality វាត្រឹម6អីមកច្បាស់នៅដដែលខុសគ្នាបន្តិច7មេធ្លាក់មក7មេយើង send តាម email បានពីមុនដំបូងគាត់យក250វាឡើងទៅដល់10មេប៉ុន្តែយើងចូលនៅក្នុង Photoshop គាត់តែ save as វាម្ដងទៀតមកដាក់ឈ្មោះថ្មីមកវាសួរ quality ឯងប្រហែលវាធំបំផុត2ដងអញ្ចឹងយើងយកទៅ6ឬក៏5ទៅយើងអាច send តាម email បានហើយមើលបានហើយប៉ុណ្្នឹង